Să s-o convocăm ca Distri Pan, Roleca, te-i prea mult! Ce-mi vreți să stai să... Ăla e ontele, ăla e cea tâmpi, e? អូនស្រីឈរខ້ອຍតិចអូនប្រហែលឈរមុខបានអូនរើសអាំងម៉េចបងមានរើសអាំងពណ៌សម្បុរនេះអូនបងរបៀបរើសអាំងឋានៈបនស័កយុស័កអាយូអាខេហែងខ្មោលសាហាខ្មែរអាខេក្រុមអើយអូនដដែលចាញ់ដដែលចាញ់សម្បត្តិពីពួកអូនប៉ះឆាយក្បងបងហ្នឹងហីគាត់បានពាក់វ៉ែនតាខ្មៅរោមខ្មៅបិជើងខ្មៅធ្វើរុកជាតិចធាក់បាក់កបើចង់វាយដល់ទេឃើញមុខហ៎នេះមុខស្មាមិនទៅមិនអូនអាយនិយាយថាមិនមុនហ្នឹងទឹកធ្លាក់បាក់កកុំខ្ជែកុំរកបងដើរដើរចេញទៅសង្គមខាងក្រៅទៅថ្ងៃតែមាននៅតែហូនណាត្រូវហ្នឹងអូនឯងស្គាល់ពាក្យថាអភិជនហ៎អផស្រីជនខ្ញុំបងស្គាល់ថាអភិជនអភិជនបងអូច្រែលអូនថយក្រោយទៀតអូនឯងអូនឯងខ្ញុំមានលុយធ្វើបងបងអត់មានលុយធ្វើមែនមកមិនជាប់ណាណាអូនឯងស្គាល់ពាក្យអភិជនឯងអូនស្គាល់តាអូនឯងចេញមករបៀបងប់ងប់អារបៀបចេះបងបងឯងកាយក្នុងដងមនុស្សដែរចេញទៅសង្គមក្រៅពួកឯងរបៀបអញ្ចឹងយល់ទេអភិជនចុះមកឯងមកថតទៅអីមិនសួរមកឯងទេមកថតស៊ីតាមដែរអូនការងារបន្ទាប់បន្សំប្របលំហែអារម្មណ៍នៅតែកុំឲ្យ stress ហេអូនឯងក៏ចាំប៉ានេះហើយបងមកជន់ថ្ងៃនេះក៏បងមិនមែនមកជន់ចង់ថតតែឯងទេបងមកនេះក៏ចង់ប្រាប់ពួកឯងថាបងមានការទីទួចចង់អញ្ជើញពីដល់ឯងកុំឲ្យថាមនុស្សស្គាល់គ្នាខ្លួនមនុស្សគាត់ឡើងបន្តិចទូជីវិតខ្មោចអឺចាំខ្មោចសបត់នេះយើងអញ្ជើញពីអ្នកឯងទៅបានអត់ចំស្អីគេហើយឈុតសំពណ៌សលីពណ៌លឹកឈើកម្មវិធីសំផតខាងវិមានខ្ចោអាមានខ្ចោអ្នកសណាហ្នឹងអាសណាអីគេ5000ហ្នឹងមែនមីអូននេះឡើងញឹកឡើងដឹងទេសណាទេអីចេះ5000រៀលបាត់ខ្ញុំជីកកាត់រហូតអារម្មណ៍មីអីអូនអូនឯងចង់និយាយពីអីគេចង់និយាយថាមុខរបរមកកោបមិនទៅស៊ីបើកទេសណាផោជនីឋានអូនស្គាល់ឈ្មោះហាងផ្សេងផ្សេងដែលមានពាក្យខ្ចោចង់កតុយហ៎ស្គាល់អូនហៅឲ្យបងស្ដាប់តិចមើលភូមិគ្រឹះខ្ចោចាហើយគេទៀតខ្ចោត្រជាក់ចិត្តចាអូនលឺឲ្យអស់ហើយទៅតែខ្ចោអូនលឺឲ្យអស់ហើយថាគេតែវិមានខ្ចោអូនធ្លាប់លឺនៅនៅអញ្ចឹងថ្ងៃនេះអញ្ជើញអូនទាំងពីរចូលរួមអូយអភិជនហើយអញ្ចឹងតើឯងព្រមបាក់លក់ហាងពេជ្រលក់បារីទៅលក់ខ្ចោក៏អីគេអភិជនហីតែមិនដល់លក់ខ្ចោហីអត់ដល់អាខ្ចោនោះថ្លៃហ្នឹងអេលោកមានលក្ខណៈថាពូអញចេញមកលោកបងមនុស្សបងអត់ចេះមើលពេជ្រអញ្ចឹងបងអត់ដឹងថាគេយកពេជ្រមកលក់ឲ្យបងអត់ត្រូវអត់អីចឹងទៅបងចោះបងចេះមើលមនុស្សបងតម្រង់បងឡើងអភិជនមនុស្សបងតម្រង់របស់បងមានបានក៏បងតស៊ូច្រើនបងរត់ដោយសារខ្ចងនោះចូលឲ្យកំមឹងហីអើយវាមិនដែរគាត់ខ្ចងហ្នឹងគេថាមានដែរចុះតែលក់ចោលស្ងាលក់មនុស្សអូនឯងមិនធ្លាប់ស្គាល់អាខ្ចងហ្នឹងគឺគេយកមករបៀបលក្ខណៈថាពេលដែលគេយកទៅធ្វើមហូបដែលត្រូវគឺគេហូបឆ្ងាញ់ហើយខ្ញុំដឹងថាបងខ្ចងយកមកឆាយដែរណាHello friend អាខ្ចងអាខ្ចងពេញមាត់នេះគេចាប់ដែរមួយនេះថ្ងៃនេះលែនប៉ោដូចពស់វើមិនលែនមិនប៉ោដូចពស់ចង់និយាយថាអាខ្ចងអាខ្ចងនឹងដឹងថាអាខ្ចងនឹងប្តីឯណាគេទេហ៎មិនបាននិយាយអាខ្ចងអាខ្ចងយើងហ្នឹងមិនបានប្រព័ន្ធប្តីហ្អែងហ៎ញោមមកហៅគេសំផុតហាងមានមើលហ៎អត់មានប្រព័ន្ធប្តីហ្អែងទេហាងវាមានខ្ចងថាវាមានខ្ចងទៅមិនថាអាខ្ចងអាខ្ចងហ៎ចុះបើគ្នាខ្ចងមែនគ្នាលក់ខ្ចងឲ្យគ្នាហៅគេអោបងខ្ចងនិយាយខ្ចងអីចឹងមែនហើយខាត់គឺឈ្មោះអាងអាខ្ចងកាន់ចកមុខ2សិនស្អីនោះអត់ឈ្មោះខ្ចងខ្ញុំឯងហូបខ្ញុំខ្ចងអើយយកចង3គ្រាប់ហេហើយយកឡើងខ្ចងប៉ុណ្ណឹងហ្នឹង3នេះឯងម្នាក់មួយភ្លួយដឹងរសជាតិហាងគ្នាអត់មានភ្លួយឯងណាភ្លួយតែហូបខ្លួនឯងនេះកាត់ប្រសាហើយសិនឯងរុញចកមកបើចាក់ខ្ញុំទេតោះគេចង់ទៅវត្តហ្នឹងតែយើងយកដៅចាក់គាត់ដល់ពវៀនណាចាំនិយាយបើខ្ញុំជិះហែងវិញខ្ញុំនឹងចូលក្នុងនេះសំដីឯងមើលចាក់ដល់ខួរណាចូលព្រមអើចូលបាត់ចូលឲ្យចូលអូយញ៉ាញ់ចូលណែចង់និយាយចេះនិយាយដឹងអីមកអាខេកអ្នកអភិជនណាអាខេកថាណាអាគេខេក
គេស្រីមានឃើញហ៎ចង់ប៉ុណ្ណឹងបងបងអត់អាចញ៉ាំបានទេយកមែនគេបងហ្នឹងយកម៉ានហ្នឹងយកម៉ានអឺអញអើហើយតែអភិជនស្អីគេនិយាយពាក្យបងសិតអត់ឲ្យហៅបងអញ្ចឹងប្រាប់ស៊ីខ្ចងប៉ុណ្ណឹងឯណាខ្ចងតែប៉ុណ្ណឹងកដៃអាខេតអូខ្ចងតែខ្ចងតែគ្នារួញតិចមែនតែជាតែយល់ទេទឹករបៀបលក្ខណៈថាចេញមកថ្លាខ្ទិះជាតិយកឈួនឡើងពីទឹកដងយល់ទេចុះខ្ចងតែហែងរបៀបមិនដែរណែអាខ្ចងថ្លាបានន័យថាអស់ជាតិហើយអ្នកខ្ចងតែគ្នាណាទឹកឡើងខាប់ដូចទឹកដក់គូខាប់ចឹងចុះអុយខ្ចងតែលេឈួតទេខ្ចងតែលេអូអ្នកតលេអូអូមិននិយាយជាមួយគ្នាអ្នកមិនពេញមិនកាអូណែតិចកាប់មុខគាត់ថាអូយអ្នកមិនពេញចុះចារីណាហ៎ zip ចារីតាមកចុះចុះណាបើសិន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 ព្រះសុំចកឯងនេះមើលចាក់មាត់គួតគួតមាត់អញ្ចឹងអូច្រឡំជ័យជាមួយប៉ះដែរអូប៉ាចេះរកស្បែកជើងបានពេកអញខ្ញុំពាក់ប៉ុននឹងស្បែកជើងពេកប្រហែលតិចទៀតសើហើយចង់និយាយថាស្បែកជើងនេះគឺកំហងគ្នាសុំនិយាយរឿងប៉ះឯងគឺចឹងហើយប៉ះឯងទេប៉ះឯងប៉ះឯងទេប៉ះឯងឈូកចង់នឹងមែនឈូកហាកចង់ហ្នឹងចង់អឺម៉េចនោះមកជូនលោកអ្នកដោយ Gatsby ថ្មី Gatsby Roll On ការពារលើ72ម៉ោងដំណោះស្រាយ3យ៉ាងការពារបាក់តេរីការពារការបាក់ញើសនិងដកសិនក្រអប់ស្រស់ស្រាយ Gatsby ផាត់មុខដើម្បីភាពជឿជាក់ហើយលោកអ្នកនឹងកាន់តែជឿជាក់នៅពេលជូត make up ហើយមុខនៅតែស្រស់ស្អាតប្រើ Be Festa រូបមន្ត Micellar Cleansing Water សម្អាត make up បានស្អាតល្អ Be Festa ទឹកជូតគ្រឿងសម្អាងមកពីប្រទេសជប៉ុនអបអសាទរស្រាបៀវឌ្ឍនៈបន្តឈ្នះពានរង្វាន់បញ្ជាក់គុណភាពអន្តរជាតិ3ឆ្នាំជាប់គ្នាពិសាដោយការទទួលខុសត្រូវ Dragon Beer ដើមសបៃជាមួយ Dragon ពិសាដោយការទទួលខុសត្រូវប៉ូគីប៉ូគីមកដល់ទៀតហើយចែកមហារង្វាន់ដ៏អស្ចារ្យរដូវកាលទី3ឆ្នាំ2024ពីខៅទឹកនោមប៉ូគីប៉ូគីរង្វាន់រួមមានរថយន្តតូយតារ៉ាឆ្នាំ2024មួយរង្វាន់ម៉ូតូហោដាព្រីមឆ្នាំ2024តាក់ពីររង្វាន់និងរង្វាន់ជាចានទៀតសូមអបអរមានរបស់លោកអ្នករួចចុះទៅដាក់ក្នុងធុងឆ្នោតការចាប់រង្វាន់មានចំនួន4លើកញ៉ាំទឹកដែរធម្មជាតិកាយាវិញអីទឹកដែរធម្មជាតិខ្មែរមានប្រភពមកពីជួរភ្នំអរ៉ាល់ Dutch Mill Delight Dutch Mill 45ចៃ4រង្វាន់ម៉ូតូ Honda ត្រៀមស្រុក2រង្វាន់ iPhone 15 Plus 6រង្វាន់ Mitsubishi ស្រុក40រង្វាន់ប្រាក់សុទ្ធ100ដុល្លារស្រុក100រង្វាន់ប្រាក់សុទ្ធ50ដុល្លារស្រុក252រង្វាន់គ្រាន់តែលោកអ្នកទិញ Dutch Mill ប្រភេទប្រអប់ក្រដាសណាមួយឬកាត់ត្រង់នេះសរសេរឈ្មោះលេខទូរស័ព្ទឬដាក់ក្នុងធុងឆ្នោតតងសំណាងនៅហាងលក់ទំនិញទូទាំងប្រទេសរង្វាន់ធំអបអរសាទរគូសាច់ឆ្នាំរបស់ Dutch Mill 400រង្វាន់ស្របជាង180លានរៀលកំពុងរង់ចាំលោកអ្នកប្រញាប់ឡើង Lead Advertising Lead Advertising ក្រុមហ៊ុនលក់និងជួល LED Display ធំជាងគេនៅកម្ពុជាទុកចិត្តបានទាំងតម្លៃនិងគុណភាព Lead Advertising ថ្មី CCY Collagen Serum រូបមន្តទៅបង្ការថ្មីបោះស្រាយបញ្ហាស្បែកបង្រួមរន្ធញើសស្នាមអុចខ្មៅធ្វើឲ្យស្បែកម៉ត់ភ្លឺថ្លាសាក់ប្រានៅថ្ងៃនេះហើយចាំបានជំនាន់ហើយជាងនៅស្ប៉ាគេហើយចាំបានមនុស្សស្រីដែលចុចកញ្ចក់ឡានចេញមករបៀបលក្ខណៈថាពេលណាអង្គុយកញ្ចក់ឡានហើយចុចមកម្នាក់មួយអង្គុយកលៀតហ្នឹងហ៎ហើយម៉េចគ្នាអីគេគ្នាអូហានីសួស្តីអីយ៉ាហ៎មានយ៉ាងណាអើអូនឆ្លោះជាមួយនឹងមនុស្សស្រីដែរមិនធម្មតាម្នាក់ហ្នឹងអាយ៉ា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 ហ៊ានណាដូចហ៊ានណាអាខេឲ្យនិយាយមកនេះនិយាយច្បាស់មិនលើកអីគេមួយប្រៃប្រៃហ្អែងមែនអើហ្អែងតែចេះអាហ្នឹងមិនប្រៃហ្អែងទឹកទី3ហីអូយយអីអេស្អីអីអូអូអូຕົកឡើងឈាមបាត់ចង់និយាយពីអីណាអាខេហ៎ហើយចង់និយាយពីអីអូច្រឡំមក
បងឆើឆ្ងាយចាំអ្នកដួលលើអត់ទេមិនត្រូវដួលលើបងមកឯងមកឆើចាំកណ្ដាលហើយហុញម្នាក់ស្រីគេទុយត្រៃនឹងចាញ់ហ៎អាយ៉ាខ្លួនមកយាយម៉ាក់ខ្លួនមកយាយម៉ាក់យាយម៉ាក់កំហိုက်ហើយខ្លួនឯងចង់ប៉ះពាល់ជំនួសនឹងនាងមច្ឆាណែអាយ៉ាច្បាស់មកយាយអាច្បាស់ព្រៀងសួរច្បាស់មកមិនម៉េចបងឯងមានស្អីនេះរវាងអូនហើយនឹងនាងតុកអាយ៉ាអាយ៉ាងាប់ទៅប្របេមាត់ធំជាក្បាលឯងតុកប៉ុនរឿងប្របេមាត់អឺគឺថាមកយើងធំធំនេះឯងបើសិនចូលជឿរើសហ៎បងដាច់សញ្ញានៅលើកោះហើយគេឲ្យបងថាមនុស្សស្រីម្នាក់បងនឹងបានឆ្លងកោះនោះទៅវិញតើបងថាអ្នកណាគេដែរហើយឧទាហរណ៍ថាបើថាមនុស្សម្នាក់50បងថាអូន100ចឹងបងថាម្នាក់គេឥឡូវចង់និយាយពីអីសិននេះនេះរវាងឯងនឹងប្រៃអញមានម៉េចនិយាយមិនខ្ញុំពីមុនមួយគាត់ហែចាំបាននេះហ៎ពេលដែលឯងឈរឆែកហែងសែកនៅស្ប៉ាឡើងទៅហាមិនណៃបែចាហាមិនណៃគេគេបងខ្ចង់អង្គុយមែនគេនៅខំដែរឲ្យធៀបហែង5មីលឡូគឺខ្ញុំខ្ញុំសង្សារបងខ្ចង់ខ្ញុំសង្សារបងខ្ចង់អាយ៉ាយល់ទេសេងតោអូនេះនេះមែនអីទៅបែបខ្ចង់អូនឯងខោជាទេខ្ញុំណើបងខ្ចង់តែនឹងសុំស្គាល់ក៏ដែរអត់តមានស្គាល់ទេណាមុនស្គាល់បងអូននៅឯណាមុនស្គាល់បងអូននៅឯណាអាយ៉ាយល់ទេអូយណែខ្ញុំអត់ឈឺចាប់ណាតែបងឯងអត់គ្នាព្រៃប្រែហើយបើរឿងទៀតហើយសពថ្ងៃហ្នឹងណាគេស្នាប់មែនយើងគេតលេងតែហើយរហូតណាគេណាគេតលេងតែហើយរងថ្ងៃស្នាប់ជាងគេអាសាបួប្តីឯងហាត់ប្រានរលីងនឹងអ្នកយកបន្ទាប់គ្នាម៉ែទៅមកលែងមានរូបគេអូយចេះចេះអូយអូច្រឡំបងចាំមិនបងទេធម្មតាបងបើសិនជាគេឲ្យបងឯងថើបម្នាក់នឹងគេឲ្យបងឯង50រៀលហើយរវាងថើបអូនអូនឲ្យបងឯង100បងឯងថើបមួយណែងាយមែនហ្នឹងគេអូខេខាងឯងនិយាយមិនតែមែនអីយ៉ាអូថើបអូន100ថើបម្នាក់នោះឯងសត់លុយទៅនោះអីយ៉ាចុងឆៃខ្ញុំខ្ញុំខឹងមែនតើខ្ញុំខ្ចង់ខ្ចង់ចូលតែកាន់ខ្ចង់ឆៃຕົកតិចអូអូអូយតាំដែរមលេងនេះនេះចង់ហើយមិនតែបកកោតយាយម៉ែបកកោតថាចង់មកបាក់និយាយចុះនិយាយរឿងតែឆ្ងល់នេះអាឡូហើយនិយាយមករឿងនេះមែនតើអត់ចូលកាលហ្នឹងអត់ឯងមានស្គាល់តនស្គាល់បងឯណាមកស្គាល់គាត់មុនខ្ញុំឈឺចាប់ពេលឈឺចាប់ទៅអីឆ្ងល់នេះខ្ញុំសឹកចិត្តទេសាច់សុតអត់ឆ្ងាញ់ទេបាក់បីជាប់អត់ឆ្ងាញ់ម៉េចម៉ៃលឿនអត់តអូយឈឺចុកណាស់រកបុះនៅក្នុងពេចាឡើងមកជួបគ្នាអាឡូបើមិនពេលមកជួបគ្នាចាំអារម្មណ៍ហ្មងអារម្មណ៍រំភើបគាត់ថាបែកគ្នាយូរគាត់ថាអត់តោះបងយើងសិចរកតាក់គ្នាណែណែណែគេមានប្តីមានកូនប្រពន្ធកាក៏ត្រឹមត្រូវណែហេកាយតាទៅប្តីខ្ញុំស្គាល់មុនខ្ញុំចង់យកទេក៏បានប្តីខ្ញុំអូយខ្ញុំចង់យកមកវិញក៏បានអានេះធ្វើមិនយកបានយកទេយកមិនបានបងមិនខាប់អូនមកសើតបើយាយនេះឲ្យមែន50រៀលមែនអូន100ណែគេប្តីពន្ធគេមិនត្រូវការលុយទេខ្ញុំលុយលុយមិនខាយដល់ថាមកឯងមកសើមកអឺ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 ចាំមើលកូនខ្ញុំអឺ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 ណាសុំម្នាក់អូអឺគេចែកពុនគេហ
អូខ្លាគេចាំដល់ខ្ញុំមកអមេមិនដែរបានតោះយកបានយកទៅយកយកទៅមិនបាយយកលុយឲ្យគេហាក់សម្រាប់ចាំបាយមិនឈឺអត់ខ្លាំងទេចុះប្រពន្ធបងធ្វើម៉េចហើយអត់ខំបាយបាយ100បាយយកឲ្យ50មិនបាយនេះអត់គេមកផ្ដឹងអត់ចឹងណាបងមុនក្រោយមុនយកនេះក្រោយទៅអូយកលុយប្រអងឲ្យគេហ្នឹងហើយហើយគាត់ថាខ្ញុំយកប្រៃហែបានមែនចុះបើសិនជាខ្ញុំយកម្បានហែងក៏បានដូចគ្នាចង់យកដៃគេទៅលួយហើយហ្នឹងកូនមួយណាកូនណាកូនណាហើយកូនណាមកកូនហើយក៏ដូចកូនខ្ញុំដែរក៏មានដំណក់ឈាមខ្ញុំនៅក្នុងពោះហ្នឹងដែរអូយខ្ញុំមានដំណក់ឈាមឯងចាំបានយកមួយដែលមានភ្លៀងខ្លាំងហ៎អាមកភ្លៀងខ្លាំងខ្លាំងចឹងហ្នឹងអូនេះប៉ុលហ្នឹងអូហ្នឹងពេលដែលហេងរត់ចូលផ្ទះឯងហ្នឹងឯងមិនមានប្រធ្នោអីទេហ៎នោះគឺជាយើងជួលទៅអូលោកអាយជួយមិនបានទេចាស្រីជិញគឺជាដំណក់ឈើរបស់យើងអីហ៎ខ្ញុំដែរបើសោះជឿបាននេះថាស្រីរបស់យើងអីហ្នឹងតែយើងណាចាប់ដល់ហើយហើយអីយ៉ាអូយខ្លាចណាពួកវាបោកមកសណ្ដំមកអញ្ចឹងបាននេះថាស្រីជិញជាដំណក់ឈាមរបស់ឯងអត់ទេយកកបងឲ្យបែរយើងសួរឯងមួយម៉ាត់នាងផែងខែកកុំហៅយើងនាងលោកស្រីអាយូអាយូយនាងមិនត្រុំមិនអេយូយើងមិនអាសេតទៅពឹសអាយ៉ាអូមិនស្រុំមិនបានយកខ្លាំងលោកពេញកាលហៅកូននាងចេញមកបើនាងចង់សពតើកូននាងហៅហើយយើងសុំសួរឯងមួយម៉ាត់សួរមកហេតុអីបានជាថាជិញមានដំណក់ឈាមឯងឬមកកំពេលហ្នឹងឯងមិនទាន់កាស់ឯងរលយអញឈួតទេអញយកតែហ្នឹងអញច្រឡប់ទីឯងដែលឯងស្រវឹងនោះហើយឯងដែលឯងស្រវឹងទុនខ្លួននោះគឺស្អាយមិនមែនជាយើងនោះទេចាំយើងត្រូវតែសួរកូនយើងអាចជិញជិញអាចជិញជម្រាបសួរពូអាច្រឡំជម្រាបសួរម៉ាឃើញទេប្អូនច្រឡំឈប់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 ជិញមិនកូនមិនកូនព្រោះស្អាតគេគេច្រឡកាត់មកញោមហ៎មកនេះអាយ៉ាកូនឯងហៅម៉ាក់ធម្មៈម៉ាក់ឲ្យកូនឯង100អូយល់អូខាន់ធម្មៈឯងមិនពូធម្មតាដើម្បីចាច់មនុស្សស្រីម្នាក់យើងសឹកតែគ្នាយើងបានគេលើជីងណាម៉ាក់កូនឯងហ៎នេះម៉ាក់ខ្ញុំម៉ែអឺបងតោចាំហើយតឲ្យគ្នាឲ្យលុយក្មេងចាយណាមកថ្មីពីត្រង់ខ្លួនគេដាក់សអញ្ចឹងអាយ៉ាចាំឲ្យលុយក្មេងចាយណាតោកូនឯងមួយម៉ាត់ភាកចុងក្រោយយ៉ាងម៉េចល្ងងខ្លួនឯងយើងដើរទៅមុខបែបជំនាញសិនចាំឯងសរសើរយើងសុំសរសើរផេនខេបមួយម៉ាត់ឯងលេងសិល្បៈមកយូរមកយានហើយអញ្ចឹងបានជាឯងគ្មានសល់អីមកលីមូលហេតុមូលហេតុដែលថាឯងចាញ់កបោកគេឯងនិយាយឲ្យយើងឈឺចាប់ឯងនិយាយឲ្យយើងមានអារម្មណ៍ថាយើងមិនសំភិតឯងកំខឹងពេកប្រេះយើងអត់ភ្លាកចូលសិននិយាយសាច់ការហេតុអីក៏លុយយើងចំនួន200ដុល្លារត្រូវហត់យ៉ាងឯងបែកកណ្ដាលព្រៃនិយាយបកស្រាយណាឯងថើបមិញដោយសារអីដោយសារលុយកូនហៅជិះឲ្យគេជួយច្រឹកចឹងដាក់មកកូនហៅពូខេតម៉ាក់ដោយសារអីដោយសារលុយគ្រឿងសារលុយ200ដុល្លារចាំលទ្ធផលចុងក្រោយលទ្ធផលចុងក្រោយបើឯងគ្មានលុយមួយជីវិតឯងមិនអាចបានអ្នកណាថើបឯងអូស្ដាប់សិនណាអើណែពូម៉ាក់រវាងលុយពីកុំហៅយើងពូម៉ាក់ទៀតបើឯងធ្វើចុះដាក់យើងទៅហើយនោះណែប្អូនស្រី
ឯងចង់បានលុយ200នេះវិញទេចង់អើយើយីមិញខ្ញុំមើលរ៉ាគេវាជាកំណែងជួយរបស់ខ្ញុំទឹកទេហើយខ្ញុំមិញគេព្យាអីដល់ដល់ថងសលេងនិយាយតែឆៃហ្មងបងក៏មិនចង់បានលុយញើសឈាមរបស់គេហើយបងគឺជាមនុស្សដែលមានសច្ចៈព្រៀងត្រង់ត្រូវមនុស្សកាន់ខ្វះកាន់អាចយើងមិនត្រូវការបោកគេត្រង់ត្រូវឥឡូវយើងសុំឲ្យឯងធ្វើតាមយើងតែម្ដងតិចទេពួកគាត់លុយ200នឹងឲ្យឯងវិញប្រមោទៅមីក្រូសាមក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 បោកគេចាំបាត់មនុស្សដែលបោកគេបាត់លឿនហ្នឹងវានឹងនៅអានឃើញអូផ្លែឈៀងឡៅយើងលុយយើងស្ដាឥឡូវបើឯងចង់បាន200នេះវិញឲ្យឯងអង្គុយចោងហោងចុះយកអត់បាត់យើងពេកទៅដឹងយកអត់យកយកអង្គុយចោងហោងមិនដល់បើតែពោះស្ងៃនេះអង្គុយឥឡូវទៅអង្គុយសុំឲ្យកូនតែខ្លាអត់ឲ្យកូនតែខ្លាអត់តែខ្លាជាងយកអាក៏បានយកឯងមកឲ្យកូនតែខ្លាបាច់តែកូនខ្ញុំហ៎ចឹងមកអើយលឿនណាស់ដល់ដល់ជិះកង់អឺអឺអឺមកជិះតើជិះកង់មកជិះឥឡូវចង់ឲ្យមីងខេតធ្វើអីគេរួមទៅអឺចង់ឲ្យមីងខេតធ្វើធ្វើគេរួមចាចារីរ៉ាអានឹងគ្រូចូលហ្នឹងសុំរួមរួមឥឡូវរួមឌីហ្វិកមើលជិះចឹងអូនអៀនឥឡូវខ្ញុំលេងអៀនទៅគេបងអឺនិយាយទៅអូនគឺថាអាអៀននឹងដូចជាមិនសូវអៀនមែនសាប់ចោះតែមិនអៀនអត់ទេកាយដើមស៊ីហ្វាន់កាមុនរមិនអសូវនិយាយមកមកម៉ាត់ចឹងតែមកលឹងនឹងគឺ3ឆ្នាំក្រោយជិងចាំឯកន្លែងនោះឡើងស៊ីហ្វាន់ណាចាំចាំអត់ចាំពូចាំមីងចាំចាំពូចាំមីងប៉ុន្តែអត់កាលនឹងអូននៅទូចអត់ធ្លាប់ចាំនៅត្រីហ្វាន់អត់ចាំនៅស៊ីហ្វាន់អាយុមិនបានបងកាលនឹងចាំចាំទីមានវីដេអូមកបង្ហាញចាំឆ្នាំវីដេអូបង្ហាញឥឡូវ10ឯង10ឆ្នាំហើយបាទខ្ញុំស្មានលឿនណាស់ម៉ែ5ឆ្នាំម៉ែអើថ្មីខ្លះគឺលេងតែក្នុង TikTok ទេហ្នឹងហើយគេគាត់លេងហ្មងចាតែកូននេះគឺខុសគេកាន់តែមនុស្សមើលច្រើនកាន់តែរំអូគេចង់ស្គាល់ខ្លួនគេទៅនិយាយទៅកូននេះស៊ីជោកាត់ដល់ម៉ែវាកាត់ដល់ម៉ែវាម៉ែវាបើថាលេងកំ pl ែងគេអត់សោចដើរចូលក្នុងវិញម៉ែម៉ែនិយាយនឹងជួចចាក់វិញខ្ញុំមួយមើលជាចាប់ពីបបពីអ្នកម៉ែកូនវិញពេលហ្នឹងអើយយ៉ាយ៉ាម៉ែនិយាយរឿងតែយើងខ្ញុំមានរឿងកំសក់មិនមែនតើហឹងដែលនឹកនិយាយចូលទេតាចូលពេកនិយាយឲ្យយំពេលហ្នឹងណាកូនឯងថាអត់មានលុយទៅធ្វើដោះហឹងចៃមិនចាំមិនចៃហឹងចូលលុយធ្វើដោះអីហឹងហឹងគាត់ចាំតែរឿងកំសក់ហឹងចៃមិនចាំហឹងកំសក់ដែលយើងកំសក់ខ្លាំងហូតអត់តាន់ណោះអើខ្ចីបាជើអើនឹងឃើញអត់គាត់ចង់យងគាត់ចង់យងនេះនឹងគាត់ពេលនឹងខ្ញុំទៅថតថតកម្មវិធីគេមួយអញ្ចឹងណាចាខ្ញុំរន់រន់ឈឺបាត់ជើងទូចនិយាយឈឺនោមតែម៉ែអីខ្ញុំឈឺនោមអឺខ្ញុំឈឺនោមខ្លាំងមកដល់ពេលហើយខ្ញុំវាបាត់ស្បែកជើងខ្ញុំមកខ្ចីស្បែកជើងផែនខៃខ្ញុំថាផែនខៃម៉ែខ្ចីបាជើងកូនឯងទៅឈឺនោមសិនចាគាត់ទៅយកស្បែកជើងមកខ្ញុំនោមនៅនឹងមកខ្ញុំអញ្ចឹងបាយជើងវាក់ទាំងខ្លួនខ្ញុំអើបងតអើបាយជើងមានម៉េចបាយជើងគាត់ខ្ញុំសោកជើងសោកអត់ធំខ្ញុំវាក់ជើងសោកអត់ធំហើយបន្ទប់ទឹកឆ្ងាយមែនតើគាត់រត់តាមតាមឡើងអូខ្ញុំមិនឈឺនោមអាមិនឈឺជើងសោកឲ្យខ្ញុំអាណិតម៉ែខ្ញុំមិនមកក្រហមតែទេណាខ្ញុំដល់ជើងឲ្យសោកខាងនេះគាត់សោកទៅសោកខ្វាច់ទៅធ្វើសើចដាក់អូយខ្ញុំមកហត់ដល់បន្ទប់ទឹកនោមនឹងបាត់ហើយស្បែកជើងគាត់សោកទៅផុតជើងហ៎ស្បែកជើងស្បែកអ
អញ្ចឹងមកថាតសើចេះរត់ស្បែកជើងកែងទៅត្រឹងគួយតែតសើបែកជើងថ្ងៃថ្ងៃបែកជើងក៏មកប៉ែតដែរបានហ្នឹងប៉ែតទៀតជើងតម្រៃចិត្តអូយអើចេះចង់ហ្មងចេះអត់មាត់អត់មាត់អើដាក់ម៉ាត់អូដាក់ម៉ាត់អូដាក់ម៉ាត់នេះយើងជិះតែគ្នាយើងចំណោមគេផ្សេងខ្មាស់គេងាត់អត់ខ្មាស់ទេអត់គេខ្មាស់ពេលណាចូលសុភាជាស្រ័យអង្គបុកជូនឡៃខ្ញុំអូអូនបន្ទាប់ពីទីឲ្យអនាម័យរៀបចំទូហៅទូម៉េចខ្ញុំហៅតាចាអូយឡយណាអូកាងារច្រើនណាស់លុយច្រើននេះលុយច្រើនអូខ្ញុំធ្វើនៅស្រីហ្វាន់មួយខែចូលចិត្ត10,000អូ10,000អី2អីកន្លះ2អីកន្លះគិតទេឡាគិតទេឡាបាទអូខេតាឥឡូវខ្ញុំបងប្អូនជួយពេញសុភាឲ្យតាតាជម្រាបសួរចា៎អូខេអូខេជម្រាបសួរអមស៊ីណាជម្រាបសួរមកទទួលបានថវិកា10ដុល្លារអូមែនចាតែឡើយបងប្អូនមែនហ៎អូច្រឡំលេតឆាន Sorry here ខ្ញុំនៅលេតឆានអញ្ចឹងអ្នកណានិយាយមុន10ដុល្លារអូនៅនេះអមឈឹងឯអូនចានេះអត់មានលុយចង់ឲ្យទេណាបងនិយាយទៅនៅខែនេះណាគេនិយាយមុន3ដៃសួរដល់ខក់មើលហ៎វៃស្រីហ៎ណាស្មើគ្នាអត់ដល់លើ1 2 3ជម្រាបជម្រាបសួរចាចាសំណួរទីមួយដែលនាងខ្ញុំចង់បុកសំណួរទៅកាន់តារាគ្រីយូសប្តាហ៍នេះសួរធម្មតាកុំបុកអូនមូលហេតុអ្វីបានដឹកដៃប្តីនឹងប្រពន្ធឲ្យវាបែរជាស្រស់ស្អាតឲ្យក្មេងយ៉ាងនេះយ៉ាសួរអ្នកណាសួរទាំងពីរអ្នកប្តីប្រពន្ធអ្នកណាឆ្លើយមុនក៏បានអត់ចង់ឆ្លើយក៏បានចាសួរអូនជិញវិញម្ដងចាគេមិនដឹងឆ្លើយផងអូនដឹងអត់ដឹងឆ្លើយអូនដឹងឆ្លើយទោះបីគាត់តែកំ pl ែងតែពេលឡើងសុភីក៏កំ pl ែងអ្នកគាត់ចាគាត់មកសុភីសួរធម្មត្រូវថាអីបងចាបើទេសំណួរមើងងាយឃើញមែនអត់ទេសំណួរវិញមែនឃើញឪឲ្យម៉ែក្មេងមែនអត់ទេមែនតែមិនតឥឡូវក្មេងឲ្យស្អាតទៀតហើយស្គមហ្វីតស្អាតអីចឹងណាសម្រាប់កុំឲ្យដើរទៅទន្ទឹមនឹងអាយុនឹងអាយុចាហើយមួយណាយើងជាសិល្បៈបើសិនជាយើងទៅតាមអាយុដូចជាមិនសូវឲ្យលុយបានទេអីយ៉ាឥឡូវនេះយើងសង្កេតទៅនិយាយតាមត្រង់ណាសង្កេតទៅវិថីសិល្បៈពេលដែលចាស់ភាកច្រើនច្រើនគេបោះចោលហើយដូចជាផ្លែឈើដែលទុំជ្រុះគេមិនសូវមើលចឹងណាអញ្ចឹងទៅយើងត្រូវតែថែរក្សាសម្រស់របស់យើងធ្វើការណហាត់ប្រានចាស្លាយសុខភាពបានគ្រប់គ្រាន់ចាពេលណាយើងធ្វើការយើងធ្វើការប៉ុន្តែពេលទំនេរធ្វើការយើងត្រូវតែសម្រាកឲ្យបានច្រើនចាហើយមនុស្សយើងពេលដែលស្គមទោះបីជាថាអាយុយើងច្រើនតែមើលឃើញស្គមមើលពីចម្ងាយគេថាយើងក្មេងអត់តែមើលចិត្តមនុស្សធាត់ទេហ្នឹងហើយមើលមើលចិត្តចាស់មើលឆ្ងាយគេចាស់ចាបងគេក្រៃបងទេបងចង់និយាយថាមើលចិត្តក៏ក្មេងអីក៏ក្មេងគាត់ចង់និយាយថាអ្នកដែលគាត់រៀងថាតើមានសាច់អីគាត់អីបែបខ្ជួយតុក្កតាតុក្កតាអត់ទេដែលសាច់គេមើលតុក្កតាយើងដល់ចប់ហ្នឹងយើងបានកែទៅយើងក្មេងតែកែខ្ញុំមានអារម្មណ៍ថាសំណួរដែលខ្ញុំសួរម៉ែគឺសំណួរមាសសំណួរពេជ្រមកតែម៉ែឆ្លើយមកវិញគឺវាបង្ហាញខ្ញុំខ្លាំងណាចុះសម្រាប់ម៉ែថាម៉ែជាអ្នកសិល្បៈណែចុះឲ្យខ្ញុំឃើញឲ្យគាត់ដូចជាមិនសិល្បៈទេចង់សួរយ៉ាងដែរប៉ុន្តែហេតុអីក៏ឲ្យគាត់ស្អាតដែរហ្នឹងហើយមិនចង់ហេតុអីមកលើស្អាតសង្ហាជាងមុនមែនទេយើងថែសុខភាពយើងបានទាំងរាងស្អាតបានតែសុខភាពល្អទៀតអូតែមែនទេបងចង់បានហាត់ប្រាណជុំបងរូលីនចាចាំបងអូចង់កាត់បងរូលីនគាត់ប៉ៅគាត់អីពេលដែលហាត់ប្រាណហត់អីគាត់មួយនេះគាត់ជួយបញ្ចុកតុកតុកអីចឹងណាម៉ែបងសុំឲ្យសមុំឯងជុំនិយាយនឹងរូលីននឹងផេងគេទៅមិនចឹងបងដោយសារមិញហ្នឹងម៉ែខឹងទៅមកប្រាហ្គេអូចាំទៅឥឡូវនេះកំពុងតែសម្រាយចិត្តមកវិញអូហ្នឹងហើយសម្រាលហើយចឹងកុំឲ្យរំលឹកទៀតណាអូចាចាំបើថាខ្ញុំទៅវាជាស្ត្រីដែលស្អាតហើយបានកែភេទរួចជាមនុស្សស្រីចឹងសម្រាប់ម៉ែរូលីនដែរមិនតន់ធ្វើអីសោះនោះ
អឺមិនមានរំយ៉ាងណាដែរថាកុំឲ្យសួរសំណួរហ្នឹងតោះសុំតោះចាសសំណួរហ្នឹងគឺបងសំណួរថ្មីចាសសំណួរបន្ទាប់អឺអត់ខ្ញុំមានសំណួរអូលេងគេមកយកទៅណាពិធីកោបកែអូបកែចាឥឡូវមកសំណួរថ្មីកុំតាម script គេអឺចង់សួរទៅកាន់បងស្រីចានិយាយធម្មតាចាំបាច់មើលអាហ្នឹងទៅអីចាសសំមុំសំសួរអឺតែបងមានអារម្មណ៍មិនដែរលើកមុនមកថតតែមកតែឯងតែឯងចាលើនេះស្អាតតែមកជាអ្នកគ្រូសាស្ត្រខ្នាតធំហ្មងណាអឺមានអារម្មណ៍ថាសប្បាយចិត្តបាទហើយមួយណាអឺពេលដែលមកម្នាក់ឯងអញ្ចឹងទៅ alone មែនទេដល់ពេលមកម្នាក់ឯងលុយតិចអេបងចង់និយាយតាមកប៉ុនហ្មងណារៀបរសើបអីបងចង់ចង់មិនខ្លាំងហ្នឹងអូម៉ៃមកលុយដែរលោកចឹងញ៉ាប់ទៅថៃអឺយើងស្គាល់ឆៃយូរហើយគេហៅយើងគ្រាន់តែមកទាំងកូននឹងឪទៅគិតលុយលឹះតែអូចូលលុយមិនយកតែឯងទេលុយយកតែឯងទៅជ្រុលតែញ៉ៃហើយខ្ញុំគិតហ្មងហីអូចូលតែញ៉ៃមកមុនដល់ហើយនឹងហើយខ្ញុំគំលាក់តាអូបងបងសប្រាយពេលចុងក្រោយមែនទេបងចុងក្រោយអូឥឡូវញ៉ៃឲ្យគិតដែរហើយយើងធម្មតាអត់ឡៃនឹងកាត់ចេញបានតែបងពួកយើងថតទុកតាកាត់បិញកុំកាត់បាទយ៉ាងដែរអត់ទេនិយាយតាមត្រង់ពេលដែលជើញជាក្រុមគ្រួសារមកអញ្ចឹងខ្ញុំមានអារម្មណ៍ថាសប្បាយចិត្តដោយសារចង់បញ្ចេញមុខបញ្ចេញមាត់កូនស្រីបើខ្ញុំចេញចេញហើយចាស្វាមីរបស់ខ្ញុំចាថាគាត់ឥឡូវសង្ហាប៉ុណ្ណាគេស្គាល់ទេតាស្គាល់ទេអើម៉ែនៅថាដែរបញ្ចេញមុខឲ្យឯងមិនគាត់ចង់មកបញ្ចេញខ្លួនបញ្ចេញតែខ្លួនទេបញ្ចេញនៅតាមកម្មវិធីចង់បញ្ចេញតែកម្មវិធីបើកម្មវិធីបើឡើងកម្មវិធីសិភាជាមួយនឹងជីងគ្រូសាចឹងលើកទី1ទៅហីបងលើកទី1លើកទី1បាទពូឡើងមួយជីងកាលមុនគឺបងឡើងតែ2នាក់ទេកាលមុនបងឡើងមួយជីងតែ2នាក់អត់មកខ្សងកាលនោះមកខ្សងផ្ញើវីដេអូមកសប្រាយយកមកអញ្ចឹងនឹងឥឡូវនេះគឺ3 4ឆ្នាំក្រោយគឺឡើងទាំងអស់គ្នាតែម្ដងហើយជីងក៏ធំជាងមុនច្រើនដែរតាមប៉ុតតែតូចសុទ្ធភ្លេចតែខ្លួនឯងឡើងទៀតនេះដឹងតូចញ៉ាំដឹងថាអត់អត់ទៅចង់ភ្លេចមែនណាចង់ភ្លេចឡើងមួយជីងជីងបងឯងចាំអត់ពេលហ្នឹងបងឯងមិនសួរសំណួរទៅជីងមួយថាដូចម៉ាក់ហើយដូចប៉ាបើវីដេអូនោះម្លឹកគាត់តិចទៅហ៊ានខ្ញុំមិនធ្វើវីដេអូបងធ្វើវីដេអូមួយគាត់ចាំទេបងខ្ញុំអត់ចាំដែរនឹងមែនចាគាត់ចាំដែរវីដេអូចាឡើងឃើញបងគេសើចមែនទេកូនកុំសាក់សិនអើយចាំដែរចាំបាននិយាយទៅកុំតែមានឃ្លីបវីដេអូនេះគឺបាច់ផ្លិចឆឹងខ្ញុំក៏សឹងតែផ្លិចដែរអត់ទេចាំហើយពេលហ្នឹងឡើងមានផេកខេកទៀតមានខ្ញុំមានខ្ញុំហើយពេលហ្នឹងអាជីងពងអង្គុយតសៃអីទេគាត់តែផេកខេកចាញ់ទៅជីងជីងស្មានតែយកអូយយំយំពេលហ្នឹងយំបណ្ដូចាក់អើយលឹកនេះវាតែស៊ីសិន6ឯនេះចំណន់ហ្នឹងអូនឆ្លើយថាមកដោយប៉ាឥឡូវពូស៊ូសំនួរហ្នឹងឡើងវិញតើជីងជីងមកដូចម៉ាក់ឬមកដូចប៉ាមកដូចប៉ាមកដូចប៉ាដែរហ្នឹងអូចាមិនដែរមកដូចប៉ាហើយស្អីគេដូចម៉ាក់ស្អីយើយកតោះយកមកអាម៉ាក់ឡើយចាំសួរគាត់ផេតហ៎ផេតផេតផេតមិនថាផេតអូជីងឆ្លាតអូខេអត់ដែរអត់ដែរនិយាយចឹងហ្នឹងមែនណាគាត់ដងម៉ាក់សួរកូនអត់ដែរនិយាយថាផេតទេថាអីដូចអីទៀតអូអូម៉ៃជើកូនណាកូននិយាយខំគ្នាខំគេហៅថាឥឡូវមកដូចប៉ាហើយចុះភេទដូចម៉ាក់ហើយស្អីទៀតដូចម៉ាក់ចរិតចរិតដូចម៉ាក់នឹងម៉ាច់ម៉ាច់ម៉ាច់អឺចរិតបែបម៉េចកូនម៉ាក់ចរិតម៉េចអឺម៉ាក់កាតម៉ាក់ចរិតកាតហើយខ្ញុំក៏ចរិតកាតដែរអូហើយឥឡូវម៉េចបានកូនឯងហ៊ានថាម៉ាក់កាតម៉ាក់ចង់និយាយកាតកាតកាតរបៀបម៉េចមកកូនឯងបញ្ចេញចរិតម៉ាក់តិចមកមកហើយបាក់ទីងគាត់ណាស់ហើយមកអាយប៉ែទៅឈរទៀតខ្ញុំចង់ដឹងព្រោះអាយ៉ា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 ឈរទៀតអេឥឡូវឡានមកហាច់មកថាមកកាណាប៉ាណាកាណាប៉ាតោះជីងជីងជីងមកធ្វើអញ្ចឹងណាបាយកាមេរ៉ាកុំបាយកាមេរ៉ាកុំទុកជីងកាមេរ៉ាជីងជីងជីងមកធ្វើអញ្ចឹងណាម៉ាក់វាយលើយណាម៉ាក់វាយលើយណាងាក់ជូនហ្នឹងពេលពេលម៉ាក់ធ្វើដាក់ប៉ាពេលម៉ាក់ខឹងប៉ាខឹងប៉ាមិនមិនគាត់ម៉ាក់និយាយថា
បែកគ្នាមកតើអូអូឡងអឺមិនត្រង់ណាគឺនិយាយចឹងមកអូមកនិយាយលេងហ្នឹងអើយហើយនិយាយលេងសោះយកមកនិយាយនៅក្នុងហ្វ្រីបាននេះសូកូនកូនប្រាក់ពេលមកខ្លួនប៉ាមិនហើយមើលតែនិយាយមកកូនឲ្យកូនឮអើមកធ្វើកំ្លែងនេះឯងខ្ញុំយកហើយពេលពេលហ្នឹងនៅក្នុងកតុកបងម៉ាក់ប៉ាញោមហើយនិយាយហើយកូនឯងមិនឮចុះលឺលួចស្ដាប់អញ្ចឹងហើយប៉ានិយាយថាម៉េចអត់ចាំផងអត់ចាំតែជើងប៉ាអូយកាន់ជើងលោកពូអូកាន់ជើងប៉ាចាំខ្ញុំមកនិយាយដែរលោកមកដែរតែជាការជាគេសម្រាប់ដែរឥឡូវចូលទៅអញ្ជើញប៉ាឲ្យម៉ាក់មើលអ្នកការជើងដាក់និយាយហ៎និយាយហ៎បាញ់និយាយនិយាយមិនអស់ត្រង់ផងមានអារម្មណ៍ថានិយាយការជើងនិយាយការជើងនិយាយការជើងទៀតតែកោណាមិនអាចមកទៅចេញនិយាយវិញមិនទៅនិយាយចូលច្បាស់នោះមកវាថាកូនកាត់កំ្លែងណាមកឯងដែរគ្នាស្ងួតដែរកូននេះវាចង់បែកទៅមកថាកូនខ្លួនឯងអូនិយាយការជឿយ៉ាងនិយាយឲ្យកូននិយាយខាងណានិយាយខាងហាខាងប៉ាអូយមានសួរមកនិយាយមកដែរនិយាយមកអត់ហ្នឹងនិយាយខាងម៉ាក់ដែរគេក៏លឺចឹងអស់មកដែរឥឡូវទាំងសងខាងមែនចាអើបានសំដីឡើងម្ដងនេះអងអងតិចតិចមកឲ្យមីងផែនខេកចេញមកយំនេះពីមុនយំឥឡូវឡើងយំហ្នឹងម៉េចខ្ញុំស្អាតជាងមុនហ្នឹងម៉េចឆ្នាំនេះអូនជិះអាយុម៉ានហើយបង10ឆ្នាំហើយអូន10ឆ្នាំបាទ10ឆ្នាំជិះធំឡើងកូនចង់ធ្វើអីគេចង់ធ្វើនារីកប៉ាហ៎នារីកប៉ាហ៎នារីកប៉ាហ៎អ្នកបើកយន្តហ៎អ្នកបើកយន្តហ៎អ្នកបម្រើការលើយន្តហ៎អ្នកបម្រើការអូនេះការអត់ទេនារីកប៉ាល់ហោះចេះឆ្ងាយនារីអាយនារីកប៉ាល់ហោះនារីយាយនារីកប៉ាល់ហោះគេជិះកូនឯងងបងចោថ្ងៃអូនជិះចេះអីខ្លះសិល្បៈដែលបងឯងដឹងនៅផ្ទះមិនចេះរាំមួយដឹងឯណាគាត់ច្រើសំដែងហើយរាំសំដែងចេះសំដែងទៀនអូនជិះប្រកែសំដែងសំដែងដឹករឿងដឹកនាំរឿងអូដឹកអូមើលទៅដឹកឲ្យម៉ាក់លេងមើលដឹករឿងឲ្យពូពេញនេះមកមើលម៉ែក៏សុំជំរាបសួរម៉ែហើយនេះស្រុំទុំណាចង់បានអីហ្មងនេះខ្ញុំចង់បានលុយហើយចង់លុយទៅណាទៀតហើយមិនមុនម៉ៃតែមកឲ្យសោះយកលុយទៅដើរលេងមួយមិត្តភក្តិអូយអត់យកទៅរៀនសូត្រខ្លួនឯងប្រាប់ម៉ៃត្រង់ចឹងហ្មងយកលុយដើរលេងចាម៉ែអញ្ចឹងមកខ្លួនឯងមកឲ្យរៀនសូត្រណាជិះញ៉ាំមិនឲ្យទៅដើរលេងមួយពួកម៉ាក់ទេណាឈប់ដើរជាមួយខ្មុំនឹងអត់បានទេពួកម៉ែម៉ែទីម៉ៃចុះម៉ែខ្ញុំហៅម៉ៃស្រីមកមិនក៏ខ្ញុំពងពេញខឹងឈប់យកលុយទៅចាយវាជាមួយនឹងខ្មុំនោះទៀតលុយខំប្រឹងរមអត់អាយរហត់ទេណាខ្លួនឯងយកទៅចាយវាជាមួយគេហើយម៉ែខំប្រឹងរចង់ងាប់នេះខ្ញុំសុំលុយតាដាលឯម្ដងហ្នឹងតាឃើញអត់ឃើញដើមមួយវាចេះតែឈឺចេះគេវត្តឯងនិយាយម៉ែអត់ម៉ែដែរពីម្ដងវត្តឯងចឹងហ៎ដើមមួយវាមករយៈលើគាត់ចេះវត្តឯងចឹងឃើញអត់អត់មានធ្វើអញ្ចឹងទេខេកើខេឃើញម៉ែម៉ៃមើលចៅម៉ែឯងមើលឥឡូវកាត់អត់មានខុសហ្មងវាកាត់តាណាកាត់តានេះឯងពីកំងនឹងឯងម៉ែខ្ញុំពីកំងក៏ខ្ញុំមិនចង់ដែរម៉ែយ៉ាងណាខ្ញុំស្ដាប់ប្រកបឯងតិចតួចដែរឥឡូវខ្ញុំសុំលុយឯង10000មើលដូចតែគ្នាអញចាំដឹងទៅរកលុយឯណាម៉ៃដែរចាំលុយចុះប្តីឯងរកអញ្ចឹងមិនមិនឲ្យទៅចៅទេហីចុះកូនកូនម៉ៃមកជូនលុយម៉ៃរត់ឆ្នាំឯងយកទៅណាចុះអញលេងតអើយចាំណាឥឡូវល្មិចសុំលុយ20000 50000អីមកក៏បានមានមានលុយណាឲ្យ20000មានផងក៏50000មានផងក៏50000តែហ៊ានទៅសោតហ្នឹងបាញ់សុំលុយសុំអីដែរលេងអូយម៉ែទោះបីជាទៅហ៊ានក៏ត្រូវការលុយទាំងអីញ៉ាំដែរម៉ែចុះឥឡូវម៉ែឲ្យ1500ងាប់បងគ្រូ1000ទុក500ទិញនំអូយទាំងមិនខន់ម៉ែយកម៉ែឥឡូវយករៀង50000 100000អីទៀតមកអូយម៉ែចៅម៉ែឥឡូវសុំខ្ញុំសិត100000ទៅរៀនរៀនផ្នែកទី2យក100000ចាយលុយឲ្យច្រើនទៅឲ្យវាទៅហី100000ម៉ែច្រើនណាស់ខ្ញុំ
្របសិនគ្រប់អត់ទេអូយម៉ែកុំហ៊ានយកទៀតទេម៉េចដោះទុកក្នុងនោះយេគាត់តែលុយចឹងអាចធ្វើនេះណាហើយចេះយកទៅចាយតែស្អី1 2 3 4 5 អូយអាចខាត់មែនម៉ែ10អីម៉ែខ្ញុំឈប់យកអាសល់លុយអញចេះលេងស្ដាប់បើបងអ្នកបរិញ្ញឬក៏ជីងក៏ចេះខ្លួនឯងចេះខ្លួនឯងចេះខ្លួនឯងតែមានពេលណាមួយដែលបងចាប់ដើមភ្ញាក់នឹងជីងគាត់មកលេងឲ្យមើលឬក៏គាត់សុំចូលថតមួយបងចេះយើងដឹករឿងឲ្យគាត់លេងគាត់ថាលេងតាមខ្ញុំវិញអាយូយតែខ្ញុំគិតថាអីគេចែកគ្នាមួយឲ្យទៀតពេលឡើងទៅបន្ទប់វិញបាទគេចេះកែសម្រួលកែសម្រួលសាច់រឿងសាច់អីគេទៀតគេឲ្យនេះប៉ាឯងត្រូវទៅទួលនេះខ្ញុំត្រូវទៅទួលនេះហើយដបងប៉ាត្រូវចេញមកអញ្ចែម៉ាមីត្រូវចេញមកអញ្ចែហើយកូនត្រូវអញ្ចែហ៎តែពេលដែលគាត់ឲ្យនេះបងរោបងលេងហ្នឹងគឺណាស់ចង់និយាយថាបងក៏សំស្របជាមួយគាត់សំស្របដែរហើយទៅពេលលេងទៅពេលសំស្របបានន័យថាគ្នានោះដូចរឿងដូចមានដុំតែមានដុំព្រោះថ្ងៃនេះបងនិយាយត្រង់បើសិនជាបដោយគាត់បងខ្លាចគាត់អត់សូវប្រឹងរៀនចាដោយសារបងចង់ឲ្យកូនរៀនបានជ្រើជ្រះទីជ្រើជ្រះបើបានដូចថាខ្ពង់ខ្ពស់បានសញ្ញាបត្របានអីអញ្ចឹងណាអូនបងថ្ងៃនេះបើសិនជាបដោយគឺសិល្បៈពេញទំហឹងមកពេញទំហឹងលបំអីអូនគឺថាគ្រូដាក់រហូតគ្រូដាក់មកគឺគាត់ប៉ាកែហ្មងប៉ាកែដែរលេខ1រៀនក៏ប៉ាកែដែរអូអញ្ចឹងរៀនក៏ប៉ាកែសិល្បៈចាសិល្បៈក៏ប៉ាកែប៉ុន្តែគ្រាន់ថាឥឡូវនេះបងខាត់សិនខាត់សិល្បៈសិនតុបសិនចាមិនមែនមិនស្រឡាញ់សិល្បៈបងស្រឡាញ់ដែរប៉ុន្តែគាត់តុបគាត់សិនខ្លាចធម្មតាតែក្មេងតែរស់លុយបានចេះតែស្រឡាញ់លុយខ្លាចពីការសិក្សាចាចាអញ្ចឹងទៅយើងចង់ឲ្យកូនរៀនបានសញ្ញាបត្ររៀនបានខ្ពស់មុខខ្ពស់មាត់ចាចាប់យកជំនាញអីមួយធ្វើឲ្យឪពុកម្ដាយសប្បាយចិត្តចឹងណាអូនចាំបើគាត់ស្រឡាញ់សិល្បៈបងឲ្យគាត់ចូលអត់ចាំគាត់បានសញ្ញាបត្រអីឬក៏តែយើងខំពីគាត់បងក៏ពេញចិត្តនឹងឲ្យគាត់ចូលសិល្បៈដែរចាពេញចិត្តដែរចុះបងឧទាហរណ៍ថាឥឡូវនេះក្មេងៗគាត់ចាប់ដើមថត content ធ្វើអីបើលុយបានយកតែបង់សាលាខ្លួនឯងចឹងតែបើគាត់ធ្លាប់មានសំបងថាចង់ថតធ្វើអស់នឹងដែរធ្លាប់សំបងគាត់អត់តាន់ទេអត់តាន់ទេអត់តាន់តែបើសិនបើមានតើបងព្រមអត់ព្រោះមិញហ្នឹងលើតែបងចង់ឲ្យកូនរៀនបងក៏អត់ទាន់ចង់ដែរអូនដោយសារឥឡូវបងនៅពេញកម្លាំងជាមួយនឹងប៉ាគាត់ពេញកម្លាំងនឹងរកចិញ្ចឹមកូនសិនដើម្បីឲ្យកូនរៀនឲ្យនេះសិនព្រោះបងខ្លាចខ្លាចបងខ្លាចតែពេលឲ្យកូនគាត់រកដូចបានខ្លួនឯងគាត់ភ្លេចការសិក្សាសប្បាយនឹងយកលុយហ្នឹងចាដល់ពេលអញ្ចឹងបងខ្លាចគាត់អញ្ចឹងបងទប់គាត់សិនទោះបីជាមាន content អីដែលថាឲ្យត្រូវរកលុយបានក៏បងអត់ទាន់ដែរពូកាពេជំនាន់យើងនោះវារៀនអត់បានជ្រៅជ្រះហ្មងទេបាទចាអញ្ចឹងថ្នាក់ទី4ហ៎ចាថ្នាក់ទី4គ្នាថ្នាក់ទី7ដែរគាត់ទៅ3លេខអូយ3លេខក្តៅតែថ្នាក់ទី4វាហួសហេតុញ៉ាំខ្ញុំឈប់ថ្នាក់ទី2មកខ្ញុំមើលអសឡើងដាច់ហ្នឹងមែនចាដាច់សភៅអស់ដាច់ទឹកទីហ្មងដាច់ទឹកទីហើយចាំមកខ្ចង់វិញនៅពេលដែលអូនជីងគាត់ក្មេងស្រីពេលគាត់លេងសើចច្រើនទៅបើឯងមានអារម្មណ៍គាត់ថាចង់បានកូនស្រីបែបសកុតសកុំឬបែបលេងសើចច្រើនដូចអញ្ចឹងអារម្មណ៍ជាប៉ាវិញអីក៏បានអីក៏បានលេងសើចក៏បានសកុតកុំក៏បានទទួលបានបាទឥឡូវបានមួយណាមានម្ដងថាចង់យកមួយទៀតអត់ចង់អេតោះទៅតោះចាម៉ែមិនដែរធំអត់មុនដបងខ្ញុំស្រឡាញ់រៀងខ្ញុំចាគាត់ចង់បានខ្ញុំចេះតែអត់ប្រហែលឆ្នាំមកហើយដែលគាត់ចង់បានណាហើយខ្ញុំគិតថាដោយសារខ្ញុំទងន់កោមួយគឺខ្ញុំឡើងច្រើនគីឡូឡើង26គីឡូបងចាវាឡើងដល់76គីឡូមិនពេលខ្លាំងចង់មនុស្សមួយទៀតហ្នឹងហ្នឹងហើយមនុស្សមួយនិយាយទៅដាក់អត់ទៅណាដោយមនុស្សគេហៅថា
អត់មានជិះអីចឹងដូចហោះតែនិយាយបាញ់មើលមកយូរបើគេកាត់ដៃកាត់ដៃអារម្មណ៍ខ្លួនឯងចឹងហ៎ចឹងម៉ែចាពេលគេជិះម៉ូតូមកសង្សារសង្សារដូចចឹងគេមើលពីក្រោយថតមកដៃឃើញហ៎គឺតែយើងជិះម្នាក់ឯងហ្នឹងហើយចាដល់ពេលចឹងតែខ្ញុំមានអារម្មណ៍ថាអន់សុភនចិត្តពេកខ្លាំងចាដល់ពេលចឹងខ្ញុំមានអារម្មណ៍ថាខ្ញុំស្ដាយរៀងស្ដាយអីចឹងខ្ញុំអត់ចង់បានទេប៉ុន្តែឥឡូវសម្រាប់ឆ្នាំនេះមានអារម្មណ៍ថាចង់បានវិញដល់ពេលចង់បានវិញយើងចង់ជ្រុលពេលបាទឥឡូវហ្នឹងគេថាព្យាយាមណាស់តែវាអត់ណូឃើញទេពេលចង់បានមិនទាន់មិនទាន់មានអញ្ចឹងមករយៈនេះម៉ៃលវលទាំងថ្ងៃទាំងយប់ណោះការងារការសិល្បៈអត់ទេបើមានការងារខ្លះមានសម្រាប់គ្រួសារខ្លះចាបងចាំបានខ្លួនប្រុសខ្លួនស្រីនិយាយទៅយើងបានដំបងយើងបានស្រីហើយអ្វីដែលយើងបំណងប្រាថ្នាយើងថាបានស្រីហើយអញ្ចឹងក្រោយមកប្រុសក៏បានស្រីក៏បានអញ្ចឹងហ៎តែចិត្តអត់មានធ្ងន់ទៅប្រុសជាងអីចឹងហ៎និយាយតែមួយណាក៏បានមួយណាក៏បានបើថាគាត់បើថាកូនស្រឡាញ់ស្មើគ្នាចាបាទអ្នកខ្លះក៏ចង់បានវាថាស្រីមួយចឹងចង់បានប្រុសមួយចឹងតែបងអត់ទេមួយណាក៏បានចុះពេលខ្លះម៉ៃនេះគាត់តែកាត់មកកូនមានអសោខកាត់មកខមិនគិតមិនដែរអត់មានបញ្ហាអីទេកូនមិនក៏កូនយើងមានគេហៅថាព្រំលិខិតចាបានចាមកហើយគ្នាជាកូនហើយតែយកគ្នាទៅបោះបង់ចោលណាចាឲ្យតែជាកូនអ្វីដែលជាកូនយើងត្រូវថាផ្ដល់ក្តីស្រឡាញ់ឲ្យគ្នាអត់ទេខ្ញុំមកនិយាយមែនខ្ញុំប្រសើរអូនអូនភេទី3ដែលគាត់កើតជំនាន់នេះហ៎គឺម្ដាយឪពុកគឺចិត្តគឺថានេះទាំងអស់ហ្មងមែនជាជំនាន់ម៉ែខ្ញុំមកក្បាលតែឆ្នាំគាត់វាយយើងគាត់ចាក់សោទ្វារមុខយើងរត់ទ្វារក្រោយយើងគាត់ចាក់ក្រោយម្ដាយឯងហ៎បងពីម្ដាយឯងខ្លាំងហ្មងតែនៅប្រុសឈ្មោះអីសំណាងសំណាងចាពេលជំនាន់ម៉ែវាចឹងកូនឯងអត់ទេប្រសើរមែនបាទម្ដាយគាត់ជំនាន់នេះឥឡូវគឺគាត់បើកចិត្តទូលាយគាត់ទួលគាត់លៀបលក្ខណៈថាកូនមិនក្រោយក៏គាត់ថាកូនគាត់តែរស់ស៊ីអីពួកអីអ្នកខ្លះភេទី3ខ្លះក៏គេក៏មានការងារល្អគេមានការងារល្អល្អធ្វើដូចខ្ញុំអញ្ចឹងណាម៉ែខ្ញុំជួយធ្វើការងារមួយដល់8ដល់ស្អាតត្រឹមត្រូវឥឡូវនេះគឺ model ទៀតចា៎ model ឥឡូវគាត់សើចឹងមិនហ៎សើចអត់ទេមែនតារាចម្រៀងទៀតទេខ្ញុំហ៎ឥឡូវតារាចម្រៀងទៀតតារាចម្រៀងអត់ទេផេកផេកគាត់ច្រៀងព្រោះណាចា៎បើច្រៀងជឿតែបើ model ទៅអត់ជឿទេ model ខ្ញុំព្រោះម៉ៃមកដែរដាក់ជឿទេចាចាបាទសម្រាប់ការចិញ្ចឹមកូនដោយសារតែបងតោខ្សងសិតតែអ្នករវល់បងតោក៏កំ pl ែងរវល់ការងារខ្សងក៏មុខរបរផ្សេងទៅមានពេលដែលមើលថែអញ្ជិញបានច្រើនអត់ឬក៏ភីច្រើនយាយគាត់អ្នកមើលថែភីច្រើនយាយភីច្រើនយាយចឹងមិនខ្លាចយាយហ្នឹងថាយាយថាខ្លាចម៉ាក់ហើយខ្លាចម៉ាក់ហើយយាយចាប៉ាអត់សូវខ្លាចទេដោយសារតែមុខដូចប៉ាចុះគេថាអញ្ជិញកាចដែរហើយដល់មិនបានខ្លាចម៉ាក់ហ្នឹងគេកាចដែរតែម៉ាក់កាចជឿម៉ាក់កាយលីបូនជិះកាយលីពីសួរសួរនិយាយមែនតើម៉ាក់មិនបានអត់ខ្លាចប៉ាមិនបានខ្លាចប៉ាដោយសារប៉ារៀងស្លូតប៉ារៀងស្លូតតែជួនខ្លាចក៏ប៉ាវាយដែរអូយម៉ាក់ហើយមិនខំខំអត់ដែរពុកនេះប៊ីសមកខ្ញុំកើតទៅវាយខ្ញុំហត់អត់ទេគាត់តាំងពីនិយាយទៅតាំងពីព្រិចមកក្នុងពេទ្យគឺយាយគាត់អ្នកទទួលចាអ្នកថែនិយាយទៅក៏អរគុណម្ដាយក្មេកដែរដែលគាត់ចិញ្ចឹមបីបាច់ថែរក្សាអូនជីងតាំងពីបាត់ជើងក្រហមល្ងាលមកបើមិនគ្មានគាត់ក៏យើងពិបាកដែរដោយសារខ្ញុំមមាញឹកក្នុងការងារវិស័យសិល្បៈមែនតើហ្មងផេនខេកដឹងហើយយើងគ្រប់មុខមិនមែនតែថាតារាចម្រៀងមួយមុខទេអញ្ចឹងយើងគ្រប់មុខសំខាន់គឺរវល់ខ្លាំងគឺភ្លេងការចាចាគ្រប់បណ្ដាខេត្តក្រុងចាគឺរះចៃគ្នាចាឥឡូវនឹងឃើញតាមខនសឺតមិនឯតគ្រប់ខនសឺតនឹងហើយមកចូលនេះខាងឆាកភ្លើងស្ទេចម្រៀងបែនគឺបងមានបងបងខ្សោះចាមានក្រុមតន្ត្រីសម័យតន្ត្រីបារាណអីក្រុមខ្ញុំមានទាំងអស់មានទាំងអស់ទៀតចាមានទាំងអស់គ្រប់គ្រងខ្លួនឯងចាហើយថ្ងៃក៏បានបងខ្សោះគាត់អ្នកគ្រប់គ្រងភ្លេងអីចឹងណានិយាយទៅហៅតប៉ែកតប៉ែកស្ទះហៅបងពេលខ្លះបងនេះហ្នឹងពេលនេះបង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 ប
ម៉ែឃើញម៉ែម៉ែសាប់មើលម៉ែទៅបងយកវ៉នហ្មងមានមែនដល់ពេលជួបគ្នាពេលហៅបងមួយម៉ាត់ក៏អត់លឺអត់លឺគាត់នៅក្នុងកន្ទប់ទឹកមកហៅម៉ែបងបងអូមិនដឹងអត់លឺម៉ៃល្មមទៅស្រែកយកមកដល់នោះបាត់អីនោះអត់ចាំសួរចាំពេលឈ្លោះគ្នាពេលឈ្លោះគ្នាម៉ែហៅប៉ាហ្មងតបាក់ខ្ចងយីមែនទេកូនបាក់ខ្ចងហៅរងថ្ងៃហ្នឹងហើយសួរចប់មកតវិញអត់ទេខ្ញុំជឿថាម៉ៃតុកញញហ្មងម៉ៃតុកមានមនុស្សស្លូទេបងខឹងអើហ្នឹងហើយសួរខ្ញុំចង់បងតុកកាចមែនអត់ព្រោះនេះគឺថាបងតុកកាចលេខ1កាចខ្ញុំបានមើលមុខខ្ញុំដឹងហ្មងភីចិនកាចយ៉ាងណាខ្ញុំចង់គ្រប់រឿងចង់គ្រប់រឿងឥឡូវអាយ៉ាងអើម៉ៃប្រចាំអត់សួរមែនតើណាចាំមកចាំលេខ0ហ្មងមែនលេខ1 0អូយខ្លាំងណាស់ហើយប្រចាំប្តីខ្លាំងម៉ែដល់លេខ0នោះម៉ែលើលេខ1ទៀតណាហើយម៉ៃដល់ម្លឹងដោយសារប្តីគេវាអែមដោយសារប្តីគេវាអែមអីពេលខ្លះឯងតែប្រចាំជាមួយទ្វីហ៎ពេកប្រចាំតែមួយទ្វីខ្ញុំប្រចាំមួយទ្វីមួយទឹកបាត់ទ្វីមានរឿងម៉ែអញ្ចឹងឆ្លោះគ្នាខ្លាចគេយកទូរស័ព្ទចូលអត់ទេអត់ទេឯងរហូតដល់មួយទឹកបាត់ទ្វីថ្ងៃហ្នឹងមិនមួយទឹកបាត់ទ្វីខ្ញុំឆ្ងល់ទាំងទៀតខ្ញុំព្រោះថ្ងៃហ្នឹងដោយសារអញ្ចឹងឯងមកឆ្នាំរងថ្ងៃដល់ទៅខ្ញុំប្រចាំជាមួយទូរស័ព្ទមែនមិនអញ្ចឹងពេលដែលប្តីខ្ញុំមួយទឹកយកទូរស័ព្ទចូលខ្ញុំថាម៉េចយកទូរស័ព្ទចូលមីសេកនៅក្នុងហ្នឹងហ៎ចាំមិនឯងប្រចាំមួយលាភីទេប្រចាំមួយលាភីបានតែញ៉ាំលាភីមែនទេមើលរកមកទឹកបងអាចយកលាភីមួយអស់បងអាចយកលាភីផ្សេងខ្ញុំនិយាយចឹងចាំមិនឆ្ងាញ់ថ្ងៃយើងទៅមុតអីម៉ែមុតស្អុយប្រចាំតាបាទជាធម្មតាចុះមកខ្ចង់នោមបញ្ជូនលោកអ្នកដោយ Gatsby ថ្មី Gatsby Roll On ការពារលើ72ម៉ោងដំណោះស្រាយ3យ៉ាងការពារបាក់តេរីការពារការបាញ់ញើសនិងផ្ដល់ក្លិនក្រអូបស្រស់ស្រាយ Gatsby ផាត់មុខដើម្បីភាពជឿជាក់ហើយលោកអ្នកនឹងកាន់តែជឿជាក់នៅពេលជូត make up ហើយមុខនៅតែស្រស់ស្អាតប្រើ Be Festa រូបមន្ត Micellar Cleansing Water សម្អាត make up បានស្អាតល្អ Be Festa ទឹកជូតគ្រឿងសម្អាងមកពីប្រទេសជប៉ុនអបអរសាទរស្រាបៀរវឌ្ឍនៈបន្តឈ្នះពានរង្វាន់បញ្ជាក់គុណភាពអន្តរជាតិ3ឆ្នាំជាប់គ្នាពិសាដោយការទទួលខុសត្រូវ Dragon Beer ដើមសបៃជាមួយ Dragon ពិសាដោយការទទួលខុសត្រូវប៉ូគីប៉ូគីមកដល់ទៀតហើយចាញ់មហារង្វាន់ដ៏អស្ចារ្យរដូវកាលទី3ឆ្នាំ2024ពីខោទឹកនោមប៉ូគីប៉ូគីរង្វាន់រួមមានរថយន្តតូចតារ៉ាឆ្នាំ2024មួយរង្វាន់ម៉ូតូហោដាឌីមឆ្នាំ2024ប៉ូគីរង្វាន់និងរង្វាន់ជាចានទៀតសូមអបអរព័ត៌មានរបស់លោកអ្នករួចចុះទៅដាក់ក្នុងថុងឆ្នោតការចាប់រង្វាន់មានចំនួន4លើកញ៉ាំទឹកដែរធម្មជាតិកាយាវិញហីកាយាទឹកដែលធម្មជាតិខ្មែរមានប្រភពមកពីជួរភ្នំអរ៉ាល់ Dutch Mill Delight Dutch Mill 40ឆ្នាំចាយ400រង្វាន់ម៉ូតូ Honda ត្រៀមស្រុក2រង្វាន់ iPhone 15 Plus 6រង្វាន់ Mitsubishi ស្រុក40រង្វាន់ប្រាក់សុទ្ធ100ដុល្លារស្រុក100រង្វាន់ប្រាក់សុទ្ធ50ដុល្លារស្រុក252រង្វាន់ក្រុមទៅលោកអ្នកទិញ Dutch Mill ប្រភេទប្រអប់ក្រដាសណាមួយឬកាត់ត្រង់នេះសរសេរឈ្មោះលេខទូរស័ព្ទឬដាក់ក្នុងថងឆ្នោតតសំណាងនៅហាងលក់ទំនិញទូទាំងប្រទេសរង្វាន់ធំអបអរសាទរ45ឆ្នាំរបស់ Dutch Mill 400រង្វាន់ស្របជាង180លានរៀលកំពុងរួចចាំលោកអ្នកប្រញាប់ឡើង Lead Advertising Lead Advertising ក្រុមហ៊ុនលក់និងជួល LED Display ធំជាងគេនៅកម្ពុជាទុកចិត្តបានទាំងតម្លៃនិងគុណភាព Lead Advertising ថ្មី CCY Collagen Serum រូបមន្តទៅបង្ការថ្មីបោះស្រាយបញ្ហាស្បែកបង្រួមរន្ធញើសស្នាមអុចខ្មៅធ្វើឲ្យស្បែកម៉ដ្ឋភ្លឺថ្លាសាក់ប្រើនៅថ្ងៃនេះបងតោកាចដល់ថ្នាក់ដល់ហើយអ្វីដែលបណ្ដាលបងខ្ញុំស្រឡាញ់មិនបងតោដល់ហើយមូលហេតុអីបានឲ្យស្រឡាញ់ម៉ែខ្ញុំដល់ហើយអាយ៉ាហិងខ្មើទៅខាងស្អីហិងកូនតែខ្លះហូបកូនតែខ្លះហូបកូនតែអីយ៉ានេះយើងវាមានលក្ខណៈពីរបែបចឹងហើយកាចហើយមួយបែបទៀត
គឺគាត់ល្អមើលល្អចំណៃអីអីតែចាប់បានញៀនទៅស្លាក់ញៀនស្លាក់ណាចូលដល់បង្តោកបានខ្លួនឯងនោះប្តីលេងញៀនឆ្លើយតែកាណែល្អហ្នឹងបង្តោកមើលចង់មើលមុខបង្តោកឬមើលវាមកកណាត់កោចក្រោយតើអូនល្អហ្នឹងមិញហ្នឹងគាត់មើលគាត់មើលតែអោនទៅក្រោយហ្នឹងគេចាំមិនចង់សួរថាម៉េចល្អកន្លែងនេះតើឥឡូវឆ្លើយមកទេល្អគាត់ក្នុងគ្រួសារគាត់ស្រឡាញ់គ្រួសារខ្ញុំទៅគាត់អីដូចគ្នាអស់បាទអត់មានរើសអើងមានអ្នកគូសាកានេះចេះណាទៅចុះអត់ទេគឺស្មើអស់អញនិយាយបានថាម៉ៃគឺជាមនុស្សស្រីម្នាក់ដែលຕົកធរៈគាត់មានទឹកក្តៅទឹកត្រជាក់ម្ដាយទាំងសងខាងអីចឹងចឹងណាឪពុកម្ដាយគេធ្វើឲ្យឪទុនចិត្តបាក់ចិត្តស្រឡាញ់ម៉ែរឹតតែខ្លាំងថាយីម៉ែចានិយាយទៅចិត្តខ្ញុំមិនមែនបងបងតតអីនិយាយចង់និយាយចាញ់ពីចិត្តហ្មងមនុស្សខ្ញុំគឺជារកធម្មជាតិ friendly បាទអាយ៉ាតែអង់គ្លេសទៀតតែមនុស្សរស់រាយចាបាទហើយតែមកមកបែកមួយទៀតមកអត់ fake អត់ fake អត់សំដាយ yes my man មនុស្សគាត់និយាយទៅបើគ្រួសារខ្ញុំក៏ខ្ញុំស្រឡាញ់គ្រួសារគាត់ក៏ខ្ញុំស្រឡាញ់គឺខ្ញុំអត់មានលំអៀងថាគ្រួសារខ្ញុំត្រូវឲ្យលុយប៉ុណ្ណេះគ្រួសារគេត្រូវឲ្យលុយប៉ុណ្ណេះគឺអត់ទេស្មើភាពគ្នាហើយការស្រឡាញ់របស់ខ្ញុំគឺចេញពីបេះដូងហើយខ្ញុំមើលឃើញថាអ្នកណាល្អអ្នកណាអាក្រក់ចាតែមនុស្សខ្ញុំបើញ៉ាំខ្ញុំខឹងខ្ញុំខឹងគឺខ្ញុំខឹងសាហាវហ្មងថាដានជើងក៏ខ្ញុំអត់ចង់ឲ្យជួបដែរហើយវត្តមិត្តភក្តិក៏ដោយបើខ្ញុំខឹងខ្ញុំប្លុក Facebook ចោលខ្ញុំសំបីតែអ្នករាប់អានមនុស្សដែលខ្ញុំខឹងខ្ញុំប្លុកចោលទាំងអស់ហ្មងដោយសារខ្ញុំអត់ចង់ឃើញមនុស្សដែលខ្ញុំខឹងនឹងហើយដែលនៅមិត្តភក្តិគេដែលខ្ញុំអត់ខឹងធម្មតាតែសែមកខ្ញុំឃើញម្នាក់ក្នុងទីហ្នឹងអញ្ចឹងខ្ញុំសុំទោសគេខ្ញុំសុំប្លុកចោលទាំងអស់ហ្មងខ្ញុំអាក្រក់ឡើយហ្នឹងយ៉ាងខ្ញុំខឹងខឹងអាក្រក់អាក្រក់តែល្អអត់យល់ទេណាមកក្រោយតែល្អវិញវិញហ្មងល្អចំពោះមនុស្សល្អអូល្អចំពោះមនុស្សល្អជាមួយយើងចាចូលទុកធរៈយប់ប្រលប់អីឯងឈឺស្កាត់អីមើលទាំងអស់អូមើលតាមពីយូរឈឺទៅវៀតណាមហ្មងគាត់តែមើលដល់ហ្នឹងឯងគាត់ផុសមានលោកសាវរីរឿងហ្នឹងមួយដែលចាស់ហ្នឹងអត់ទេអត់ទេសាគាត់ថោនចាពេលឲ្យយើងពងទៅទៅនឹងចាហើយអរិយទៅតាមចាទៅពីកាឡាម៉ែទៅគេដាក់អំឡំទៅចាបាទហើយដល់ពេលយើងពងទៅហៅដកទៅហ្នឹងដកតាមមាត់ទៅពើពើពឹបស្រាប់តែឈប់ឈប់ឆ្លងណាឈប់ដល់អីឈប់ចុះទីនំទៅហៅហៅគាត់ហៅហៅពងទៅពងចាណាប្តីនេះអត់ទេមែនតើហើយពេលចុះពេលសំដឹងអត់ទេងងគេដកខ្ញុំអត់ទេអានេះខ្ញុំនិយាយដោយសារខ្ញុំអត់ដែលទទួលរងនៅគេហៅថាមើលថាអត់ដែលដឹងមនុស្សឈឺធ្ងន់ហ្មិចអីហ្មិចខ្ញុំអត់ដែលអត់ដែលមើលអ្នកចឹងហើយដល់ពេលអញ្ចឹងគាត់ឈឺដំបងដឹកទៅកាឡាម៉ែដុកទ័រគេផលិតមកឃើញដាច់សរសៃអីស្អីគេស្ទះសរសៃបេះដូង2សរសៃបន្ទាប់មកខ្ញុំក៏សុំឲ្យខាងកាឡាម៉ែនឹងសញ្ញាឲ្យខ្ញុំចេញទៅវៀតណាមដល់ហើយខាងកាឡាម៉ែពួកគាត់ព្រមសញ្ញាឲ្យចេញទៅវៀតណាមប៉ុន្តែខ្ញុំក៏ប្រាប់ប្តីថាបងឯងនៅគេយ៉ាងសិនណាខ្ញុំទៅផ្ទះយកម៉ាក់និយាយយកខោអាវឲ្យស្មៃចឹងហើយដល់ហើយចាំតែឲ្យអំឡងចាំចូលយកខ្ញុំជិះមកទៅទៅសាប្តីជួយដល់ស្ដាប់ពីឲ្យទៅយកឡានទៅម៉ែណាឡានទៅយកម៉ែណាយកទៅផ្ទះកាតៃបងពេលខ្ញុំញ៉ាក់និយាយមួយប៉ែតអឺឡានទៅយកម៉ែទៅផ្ទះហើយខ្ញុំជិះម៉ូតូទៅផ្ទះទៅរៀបអីវ៉ាន់រៀបអីដាក់ម៉ាក់និយាយដាក់អីលេរៀបមុខលេអីមកហើយអំឡងទៅយកខ្ញុំទៅផ្ទះដល់ពេលយកដល់ផ្ទះហើយអំឡងបើកទៅដល់ពាក់កណ្ដាលផ្លូវអឺដល់ឈប់សិនទៅដល់កន្លែងតូបចាប់រួយគេឡានឈប់ចុះទៅអីហាវអត់ទៅពេលមិនបានចាក់ស្ដីអីមិនតាក់តិចបងតែយើង
នឹកឃើញតែអាងពេតគេមានសរោមានអីគេបាញ់ហើយយើងវាអត់ដឹងថាដាក់ការដាច់ខ្យល់តាមផ្លូវហ្នឹងយើងអត់ដឹងទេមិនអត់ហ្នឹងព្រោះយើងវាដែរមិនដែរតាំងពីតូចរហូតដល់ធំលមានប្តីនឹងកូនអត់ដែរមានមែនទេមែនទេជំងឺណាដែលឈឺធ្ងន់នឹងគាត់អញ្ចឹងអត់ទេគាត់កំប្លែងដល់ក្នុងទាំងក្រៅហ្មងយើងដល់ពេលហើយគាត់ពងអាយើងចោះទិញនំឲ្យពេតហ្នឹងចោះខាពេលចិត្តម៉ោងគាត់មិនចោះទិញនំចោះនំណាទៅដល់វៀតណាមទៅដល់វៀតណាមទៀតទៅដល់វៀតណាមចូលមន្ទីរពេទ្យរត់រត់បាទទៅណែនពេកណែនពេកគេសែងអ្នកជំងឺឆ្លងយកឡើងគេខ្ញុំតថ្លៃអត់ទេអត់ទេដល់ទៅពេទ្យឯកជនគេថាដល់សាននេះអត់មានក្រែគេទេអញ្ចឹងដល់ទៅពេទ្យឯកជនវិញសែងចុះទៅទៅទៅដល់ពេទ្យឯកជនគាត់មុខឡើងលឿងហើយចិត្តតែ100សង្ឃឹម10តែសង្ឃឹមដាក់បាយនៅតទៀតព្រៃខ្ញុំតែឃើញតែយើងដូចថាយើងដូចថាបន្ទុកធំលុយនៅយើងហ្នឹងគ្នាអត់ហ៊ានមាត់ទេមកឡើងលឿងពេតថាចេះពីរសរសៃហ្នឹង 20,000 ខ្ញុំតចង់តឡើងហើយគេសែងព្រៃខ្ញុំចាដល់ពេលឲ្យបានបងថ្លៃខ្ញុំបងឲ្យបើថាថ្លៃពេកយកទៅពេតមួយទៀតដែរដល់ឲ្យខ្ញុំថាអត់ទេនៅពេតហ្នឹងវងងាប់បាត់ហើយមិនបានទៅមកដល់លឿងរហូតដល់មកពេតគេថាអត់ឈាមលេងហ្នឹងអត់ឈាមទេព្រោះដឹកតាំងពីនេះម៉ោង3ដល់វៀតណាមយើងនៅតថ្លៃហើយមកឲ្យគេ 12,000 ចាំបីផ្អាហើយចុះច្រើនម៉េចចាំ32,000ហើយដល់ឲ្យសុំជាពាក់សិនសុំជាពាក់ដល់ឲ្យខ្ញុំមកបានយកលុយទៅខ្ញុំដាក់តែ1,000ទៅឯងចុះគេថានៅវៀតណាមថោកជឿគេទៀតជឿទៀតអញ្ចឹងប្អូនថ្លៃចំណូលមួយខ្ញុំនេះប្អូនគាត់នេះអូបាច់ដាក់លុយទៅច្រើននេះដាក់តែ1,000បានហើយដាក់តែ1,000ដាក់តែ1,000ពេតគេថាពីរសរសៃហ្នឹង 20,000 12,000បានដល់ពេលហើយគេថាឥឡូវនេះឯងមានលុយយកមកអត់ខ្ញុំថាឥឡូវខ្ញុំអត់មានលុយទេខ្ញុំមានតែ1,000ទេអញ្ចឹងឥឡូវខ្ញុំធ្វើសិនប៉ុន្តែនេះឯងសញ្ញាមកថាថ្ងៃណាដែលត្រូវយកលុយមកប្រគល់ឲ្យខ្ញុំថ្ងៃហ្នឹងទៅដល់ថ្ងៃសៅរ៍ដល់ថ្ងៃខ្ញុំថាថ្ងៃអង្គារយកណឲ្យបានហើយលុយនឹងជាប់ក្នុងទូទៀតឲ្យម៉ែតម្រាំគាស់ទូគាស់ឲ្យបានយកទៅឲ្យពេទ្យអូគ្នាលឿងមកជីវិតថ្លៃណានេះជីវិតថ្លៃហ្នឹងហ่ะនិយាយតែអត់ប្តីចង់យំអត់ណប្តីចង់យំមិនមែនចង់យំមិនមែនតបពេទ្យនឹងទិញនំហូបទេចាំមិនខំតស៊ូរស់នឹងតស៊ូគ្នាតស៊ូណាស៊ូចាំថាប្តីប្រពន្ធខ្ញុំទោះបីជាខឹងជាយ៉ាងណាក៏ដោយក៏មិនអាចបោះបង់គ្នាទៅណារួចដែរដោយសារយកនឹកឃើញថាអាតែទៅបោះឥឡូវគេក៏ដល់60 70បងតែបើខ្ញុំផ្ដាំគាត់ដែរបើសិនជាចង់បោះបង់ខ្ញុំបោះបង់តរអាយុប៉ុណ្ណេះខ្ញុំរកបានគាត់មកដៃគ្នាហត់ឲ្យមកបោះបង់ខ្ញុំអានខ្ញុំផ្ដាំមកហើយណាអូសុំណាយកខ្ញុំដេញទៅបន្ទប់សួរបងហ្មងស្រឡាញ់ខ្ញុំមកស្រឡាញ់ចុះបងហ្នឹងចង់លេងខ្ញុំកុំលេងតរឥឡូវណាបងណាតរខ្ញុំនៅមានមិនតរមានរឿងអីមកតរតែរឿងហ្នឹងបាត់ហើយអត់ទៅសួរមែនតើបងឯងកំដរខ្ញុំអាយុ60ជាងអាមួយឯងលេងដល់60ជាងអាណាយករឿងអត់ទៅពុកចិត្តអារឿងគេលេងសួរគេចឹងសួរទាំងអស់សួរទាំងអស់មិនវិញឆ្ងាយមកអូសួរចាំមិនមែនដូចខ្ញុំហងខ្ញុំសួរតាំងពីប្តីខ្ញុំនេះបងបងឯងសង្សារមុនឈ្មោះអីខ្លះខ្លះទៅទេមែនអត់អត់ទេខ្ញុំសួរតែបើសិនជាគាត់អ្នកមុនខ្ញុំខ្ញុំអត់ខឹងទេគាត់មកប្រាប់មកទាំងអស់អាណាមិនអញ្ចឹងនេះហើយមានជនជាតិអីខ្លះមានជនជាតិគ្រប់ជនជាតិហើយជនជាតិនោះគេអត់មិនអាមាណាគេមានគេសួរគាត់តាំងពីសលេងគេស្រែកគេអីទៀតមក
អូយសบายសោយតាអូនឯងអូនឯងជឿសួរប្តីអូនឯងចឹងសួរហើយបើមិនដឹងមកឯតាហើយសោយសួរទាំងអស់សោយអត់សោយសោយឲ្យលីកំហឹងនេះសោយឲ្យលីកំហឹងនេះណាតែថាធម្មតាមកគាត់សើគាត់សើគាត់សบายសោយសบายតែកុំអ្នកណាក្រោយខ្ញុំណាបាទតែក្រោយដាច់កមកក្រោយដាច់កហើយចាំមានដាច់ធ្លួយម៉ែអត់ធ្លួយអត់ធ្លួយក្រោយអត់មានទេណាវាវាធ្លួយធ្លួយគេគាត់ណាអេតអីមកអញ្ចឹងទៅខ្ញុំលួចប្រឡប់ចោលអូមិនលឿនដែរចុះអាណាលេងមកទាំងក្លែលទាំងក្លែលអញ្ចឹងមកខ្ញុំចង់ប្រកាសចាស់មីអូនហើយបើសិនជាចង់អេតមកប្តីបងអីលើកអាវបន្តិចទៅកុំឲ្យឃើញទ្រូងក្លែលទៅបងប្រឡប់បានហើយតែអញ្ចឹងបងប្រឡប់ហើយចង់អត់ដល់ប្តីបងទេចាអញ្ចឹងអត់ដល់ប្តីបងអូននៅធំបងហ្នឹងអូនឯងទៅក៏ឯងឆាតទៅធំបងហើយចេះតែឆ្ងល់ចេះមីអូនឯងមិនស្គាល់បងទេណាស្គាល់ហើយថាតតិខ្ចងប្តីបងតោហើយមកទូទាំងប្រទេសអាណាមិនស្គាល់តែខ្ចង់ប្តីបងហើយចឹងអូនឯងក៏ខំតតងទៅអីទៀតអូនឯងតតមិនកើតទេនេះគ្រាន់តែទៅការ៉ាអូខេណាគាត់គិតអើប្តីតោកមកណែហ្នឹងហើយចឹងធ្វើឯងកើតទេឯងកើតទេបាទអូនឯងធ្វើប្តីបងដូចឃើញបងមានអារម្មណ៍ថាបើមើលអើតែម៉ែឈរទៅចាបើឡើងបើមុខចង់តែមានតោកដាក់ការ៉ាខ្ញុំនឹងស្រីតោកបាទអត់ទេគាត់ណាសុំផ្ដាំមីអូនអូនដែលអេតមកប្តីបងហ្នឹងណាលើកយ៉ាងវែងឆ្ងាយអូនអូនដែលអេតមកប្តីបងហ្នឹងអូនហើយលើកអាវបន្តិចទៅកុំធ្លែលធ្លែលហេមីអូននេះមកមកអូននេះដែរមីអូននេះមកដែរមីអូននេះអេតទៅមកចောင်းហ៎ខ្ញុំអេតទៅឲ្យខ្ញុំមនុស្សនិយាយថារាប់អានខ្ញុំមិនទៅអេតទេបែស្គាល់ខ្ញុំអីចឹងមីអូនឯងមុនអេតមកប្តីបងពាក់អាវខោចិត្តចិត្តចេះម៉ែខ្ញុំពាក់អាវខោខ្អល់ខ្ញុំមិនដាក់លៀនតែប្រឡងភ្នែកខ្ញុំអេតទៅក៏មានតែនេះអត់ចេះចេះអេតទៅមែនមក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 អូនមកណែណែមកណែបៃសោណែមកអូនហ្នឹងណែណែថ្ងៃក្រោយនេះបើចង់អេតមកប្តីបងអត់ពាក់អាវអញ្ចឹងហៃមុខក៏ចង់ដែរមែនហៃមុខចង់ខ្ញុំទទួលភ្លាមដឹងតែប្តីបងអត់យកខ្ញុំទទួលអត់ទៅខ្លាំងលួចប្លុកតាមែនហឹមលួចប្លុកទៅមិនអត់បានលួចប្លុកម៉ែអត់ពាក់អាណាចិត្តចិត្តអត់ប្លុកគេបងក៏ធ្វើយកអាណាពាក់អាវចិត្តចិត្តចឹងអូចាំម៉ែប្តីហ្នឹងតាណាធ្លែទៅមកណៃប្លុកមកតែប៉ុន្តែម៉ែឲ្យប្តីហប់អានតែជន់ជាតិទេនេះតាំងឌីអេតមកម៉ែ confirm ហើយឥឡូវប៉ុន្តែបើចាំបានពេលដែលបើមកតោកឆុងកាត់នោះសាវរីរឿងប៉ែតនៅក្រៅប្រទេសហ្នឹងបងខ្យងធ្លាប់បាននិយាយនឹងចំចាំនៅរឿងមួយដែលបងតោកបានលះបងគប់យ៉ាងនៅពេលដែលគាត់ឈឺខ្លាំងហ្នឹងតែរឿងហ្នឹងមិនមែនយើងកំ plaign ទេណាតែរឿងពិតដែលបងខ្យងកំពុងតែឈឺនៅនេះតែមើលឃើញពីលាការលះបងបងតោកកាន់នោះមិនទៅពេលនោះគាត់លះបងធំបាទស្អាគាត់មើលខ្ញុំរហូតតាំងពីថ្ងៃដំបូងរហូតដល់មើលមកមកពេញហើយយើងចូលកាឡាណែតទៀតណាទៅវិញទៅមកវិញទៅពេលនោះឈឺមិនខែយូរឆ្នាំមួយឆ្នាំឆ្នាំមួយឆ្នាំវាវាធ្វើទុករហូតដល់យើងជាអភ័យយូរវាធ្វើទុករហូតដល់ធ្វើទុកញ័រទៅទៅពេលទៀតហើយក៏ដឹកទៅនឹងយប់អីចឹងណាបាទហើយពេលទៅវៀតណាមគឺធ្ងន់ខ្លាំងមែនតើដំណាក់ស្ងថាដំណាក់ការចុងក្រោយបាទបែបកាឡាម៉ាត់តែបើយើងតែពិតកាឡាម៉ាត់គាត់គាត់ល្អបាទតែយើងអត់យើងអត់ដឹងខំទៅក្រៅប្រទេសចឹងតែពិតបេះដូងនឹងកាឡាម៉ាត់ល្អល្អល្អទាំងអស់បើជឿថាជំនាន់ពេលមានការអីគឺយើងតាមគ្នាហឺឡន់ហ្នឹងគឺថាអូទៅក្រាបទៅទេតាមគ្នាយើងភ័យទៅហើយភ័យអូនគេឲ្យតែយើងទៅដែរបងចាហើយពេលហ្នឹងបងខ្សងសឹងតែគ្មានសង្ឃឹមទេឲ្យបើតាមដងដូចជឿមុនកាលម៉ែគាត់ថាបើសិនណាយើងទុកអត់ជាប់ហ៎ពេលកណ្ដាលផ្លូវហ្មងចប់ហើយយើងអត់ដឹងបងអត់ដឹងហ៎អត់ដឹងខ្ញុំបានហាត់ប្រានទៅសរសៃវាទន់តែបើចាស់ចាស់អាយុ60ជាងសរសៃរឹងទៅលឿនទៅបាន2 10ម៉ោង3 10ម៉ោងមុខឡើងលឿងអស់ហើយហ្នឹងហើយគាត់រាល់ថ្ងៃគាត់ញ៉ាំឆ្នាំឈាមរាវឆ្នាំឈាមរាវបាទមែនចាមែនពួកឈាមរាវញ៉ាំឆ្នាំរាវបាទបើតាមសម្ភារបងតោកកម្មមុនខ្សងគឺជាមរៈសើស្វិតទេត្រូវអត់ចាចាប់តាំងពីថ្ងៃហ្នឹងមកដល់ពីថ្ងៃសម្ភារដែលគាត់បង្ហាញវីដេអូធ្វើឲ្យបងតោកយំហ្នឹង
តើបន្តពីនោះមកគាត់ស្វីតឬក៏នៅដែរតាំងពីឆ្លងគាត់រយៈពេល20ឆ្នាំជិត19ឆ្នាំឆ្នាំនេះបាទចរិតគាត់ដូចជាមិនសូវចេះស្វីតទេអូនបាទអត់ចេះអត់គាត់អត់ចេះទេប៉ុន្តែការឆ្លងគាត់គឺធំធេងចាឲ្យស្វីតអូនចេះអូនចុះអីថ្នាក់ធ្នមអីដូចអត់មានទេតែអារម្មណ៍បងមកតោត្រូវការចង់ឲ្យគាត់ស្វីតជាមួយអត់សួរតាមត្រង់ចង់ចង់និយាយទៅមនុស្សស្រីសុខចិត្តឲ្យគេកុហកបាទចាសុខចិត្តឲ្យគេបោកប្រាស់អត់និយាយអត់ទេអត់ឲ្យវាយទេសុខចិត្តឲ្យគេបោកប្រាស់នឹងសម្ដីចាស់ទោះបីណានិយាយមកពេលហ្នឹងឲ្យយើងសប្បាយមកពេលក៏បានដែរបោកប្រាស់តែថ្ងៃក្រោយក៏បានដែរសូមឲ្យតែមានពាក្យផ្អែមពាក្យស្វីតអូនបងនាងអ្នកចេះយល់អារម្មណ៍យល់ទុក្ខរបស់យើងគឺយើងសប្បាយចិត្តមែនទេមនុស្សស្រីធ្លាប់សុំអានឹងទៅមួយចង់សុំតាតែមិនជឿខុសគ្នាដូចគ្នាខ្ញុំសុំគាត់ហើយពេលខ្លះខ្ញុំពេលខ្លះដល់ថ្នាក់ខ្ញុំឆ្លោះគ្នាមួយគាត់ថាគាត់អត់ចេះយល់អារម្មណ៍ខ្ញុំពេលដែលខ្ញុំមកពីហត់ពីអីចឹងក៏អត់សូវចេះពាក្យផ្អែមពីអីនេះខ្ញុំនិយាយអារម្មណ៍ខ្ញុំពិតចំពោះមុខបងឯងចង់និយាយថាមនុស្សស្រីពេលខ្លះមកពីហត់ចង់ឲ្យប្តីថ្នាក់ធ្នងនិយាយពាក្យលួងលោមអីចឹងទៅយើងអស់ចិត្តចឹងណាចា៎និយាយទៅខ្ញុំបើអារម្មណ៍ខ្ញុំថាខ្ញុំប្រឹងធ្វើតែរួចបាក់ចេះតាមពិតទៅវាចរិតចេញពីធម្មជាតិមកអញ្ចឹងមនុស្សខ្ញុំកាចសម្ដីអាក្រក់ប៉ុន្តែជឿចិត្តឲ្យគេនិយាយផ្អែមមកលើយើងចាសំខាន់បំផុតពេលដែលខ្ញុំហត់ពេលដែលខ្ញុំហត់ខ្ញុំចង់ឲ្យមនុស្សប្រុសម្នាក់ដែលខ្ញុំស្រឡាញ់យល់ចិត្តខ្ញុំចេះនិយាយផ្អែមមួយខ្ញុំតែខ្ញុំតាំងពីស្រឡាញ់គាត់មកមកពីខ្ញុំដឹងអារម្មណ៍គាត់ដឹងអារម្មណ៍គាត់បានខ្ញុំមិនសូវខឹងគាត់ដោយសារខ្ញុំដឹងថាមនុស្សគាត់សម្ដីមិនផ្អែមតែចិត្តគាត់ផ្អែមចាចិត្តគាត់ផ្អែមមកលើយើងអញ្ចឹងណាគេសួរថាហេតុអីបានជាដាក់ចិត្តស្រឡាញ់គាត់ជាតន្ត្រីកោបាទគេថាអូនឯងស្អាតអូនឯងល្បីប៉ុណ្ណឹងឯងហេតុអីបានទៅជាស្រឡាញ់តន្ត្រីកោមិនស្រឡាញ់គេណាណាអ្នកមានអ្នកអីចឹងប៉ុន្តែខ្ញុំអត់មើលឃើញទ្រព្យសម្បត្តិជាធំសម្រាប់ខ្ញុំទេខ្ញុំមើលឃើញចិត្តហើយមួយណាខ្ញុំគឺជាមនុស្សកំពូលប្រចាំខ្ញុំនិយាយសារភាពថាខ្ញុំកំពូលប្រចាំបើប្តីណាមានស្រីគឺខ្ញុំមិនអាចរស់នៅជាមួយបានប្តីណាញ៉ែញងជាមួយនឹងស្រីច្រើនគឺខ្ញុំអត់ចេះរស់នៅជាមួយខ្ញុំសុខចិត្តរស់នៅភាពមេម៉ាយរស់នៅម្នាក់ឯងដល់ខ្ញុំមិនយកខួរក្បាលនិងអារម្មណ៍របស់ខ្ញុំទៅឈឺក្បាលជាមួយមនុស្សប្រុសហ្នឹងប៉ុន្តែសម្រាប់ប្តីខ្ញុំរាល់ថ្ងៃនេះគឺគាត់ធ្វើខ្ញុំបាំងគ្រប់យ៉ាងដែលខ្ញុំជាប់ស្នេហ៍គាត់រាល់ថ្ងៃគឺជាប់ស្នេហ៍ត្រង់ចំណុចថាបច្ចុប្បន្ននេះគឺគាត់មិនដែលធ្វើខ្ញុំពិបាកចិត្តនឹងមានស្រីណាចេះញ៉ែញងអលិអលក់ជាមួយស្រីផ្សេងផ្សេងគឺអត់មានទេអញ្ចឹងចំណុចពិសេសរបស់គាត់ដែលធ្វើមកឲ្យខ្ញុំជាប់ស្នេហ៍រយៈពេលជិត20ឆ្នាំ9 10ឆ្នាំនេះគឺចំណុចល្អរបស់គាត់កន្លែងហ្នឹងហើយការសន្សំទ្រព្យសម្បត្តិលុយកាក់គាត់ចេះទុកដាក់បើមិនជាខ្ញុំមនុស្សទូលាយយើងយល់ថាមនុស្សប្រុសម្នាក់ហ្នឹងយើងអាចទីពឹងបានទៅថ្ងៃអនាគតបាទប៉ុន្តែដូចខ្ញុំនិយាយចឹងថាបច្ចុប្បន្ននេះគាត់មិនដែលធ្វើឲ្យខ្ញុំពិបាកចិត្តនឹងមានស្រីឬក៏បញ្ហាញ៉ែញងមួយគេច្រើនក៏អត់ចេះទេតែអនាគតយើងមើលអត់ទាន់ឃើញទេខ្ញុំមិនអាចអួតថាប្តីខ្ញុំអនាគតក៏នៅតែស្រឡាញ់ខ្ញុំដែរខ្ញុំអត់អាចនិយាយចឹងទេតែបច្ចុប្បន្ននេះគាត់ស្រឡាញ់ខ្ញុំមែនគាត់ល្អមែនគាត់ល្អគាត់ដែរចេះញ៉ែញងមួយស្រីទេតែអនាគតវានៅវែងឆ្ងាយអាយុ5អាយុ6ទៅមុខទៀតចុះមកផ្ដាំមើលតើធំហុកមានបានធំហុកអីគឺធំអីគេបើមានឥឡូវអីបើឲ្យបើលែងខ្ញុំលែងឥឡូវហុកជាងអត់មានអណាស្រឡាញ់ខ្ញុំទេចង់កុំលែងចង់កុំលែងខ្ញុំអីយកគ្នាតស្លាប់ទៅអត់ទេវិញវានិយាយចឹងទេពេលណាបើលែងអញលែងឥឡូវលែងហុកមានអណាយកអញទេមែនណាឥឡូវខ្ញុំធ្លាប់និយាយពាក្យហ្នឹងមួយគាត់បាទខ្ញុំតែនឹងនិយាយថាខ្ញុំឆ្លាញ់បងឯងបន្តសប្ដាហ៍នេះបងក៏គ្មានទ្រព្យសម្បត្តិអីឲ្យខ្ញុំអត់មានអីទាំងអស់យើងខំប្រឹងរកបាត់ឯងប្រទេស
ជាមួយគ្នាតែខ្ញុំជាប់ស្នេហ៍បងឯងជាប់ស្នេហ៍ត្រង់ចំណុចដែលបងមិនចេះអញ្ញែអញ្ញៃជាមួយមនុស្សស្រីឥឡូវរាល់ដងយើងធ្លាប់ឃើញឆ្លងឆ្លើយវីដេអូហ្នឹងចង់ឲ្យនៅចិត្តគ្នាស្វីតមើលស្វីតមើលកុំណាស់អើសបាធ្វើចិត្តជិងជិងដងអូខេចង់ចាំចាំថាអោយអាយថៅវាយំរហូតអត់ទេថ្ងៃហ្នឹងចង់ឲ្យមកសងនិយាយទៅកម្មតោព្រោះកម្មមុនមកសងធ្លាប់និយាយពាក្យហ្នឹងតាមរយៈវីដេអូហើយយើងពិតជាចង់ឯងនិយាយទៅនឹងមុខកាន់ដៃម៉ៃខ្ញុំផងនិយាយតាមស្ទាយបងអើកាត់ដៃម៉ៃខ្ញុំផងតាមពិតនេះគឺជាអារម្មណ៍នៃបន្ទោបរហាយនៅចំពោះមុខទេសជនណាដែលបងមានអីឆៅទៅកម្មតោវិញអរគុណគ្រប់យ៉ាងអរគុណគ្រប់យ៉ាងមិនមើលតែជាបងឯងតំតិញដែលតស៊ូជាមួយបងដល់តាំងពីឆ្នាំ2005ហើយអរគុណគ្រប់យ៉ាងដែលមិនស្អប់បងព្រោះនៅមួយគ្នារហូតដល់ថ្ងៃនេះបងចង់និយាយថា I love you មិនថាអត់ sweet ទៀតគេឡើង sweet ទៀតតែខ្ញុំដឹងតើខ្ញុំដឹងដូចគ្នាម៉ែខ្ញុំមកខ្ញុំមកច្រកឲ្យខ្ញុំដឹងហ្មងតែគាត់ថាបងតបងខ្យងគាត់អត់ចេះបង្ហាញភាព sweet ទេប៉ុន្តែគាត់មានទង្វើជូនបងតហើយខ្ញុំក៏ជឿថាបងតមើលឃើញដែរគ្រាន់តែនៅតែមនុស្សស្រីនៅតែទៀងទាចង់ឲ្យមនុស្សប្រុសនិយាយពាក្យផ្អែមជាមួយហត់អត់ថ្ងៃហ្នឹងយល់ចាញ់ហ្នឹងប៉ែអីចឹងណាប៉ុន្តែខ្ញុំគិតថាកន្លែងហ្នឹងបើសិនជាបងតស្រាយតិចទៅគឺវាអត់ជាបញ្ហាទេព្រោះបងខ្ញុំក៏មានទង្វើឲ្យបងមួយហើយហើយចាណោតែប៉ុន្តែខ្ញុំមើលមកឪស្រឡាញ់ម៉ែណាខ្ញុំមើលមកខ្ញុំដឹងស្រឡាញ់តែមកពីម៉ែគាត់ចូលចិត្តដូចខ្ញុំចឹងគាត់ចូលចិត្តឯងខ្ញុំឯងណោឯងហត់អត់ថ្ងៃហ្នឹងធ្វើអីរៀងចឹងមែនចាំពេលទៅថតចាំឆាតតែម្ឯងចឹងតែនឹងទេហ៎មិនខំបងនិយាយគេលឺទេប្រុសគេនឹងទេហត់មកតែខ្ញុំមិនអត់ដោមានបាត់ហ្នឹងដោមធានបាត់ហ្នឹងចាមិនតោះអើប៉ណ្ណឹងទេប៉ណ្ណឹងបាននិយាយទៅកាត់ហើយវិញតែតោតាមប៉ុណ្ណឹងខ្ញុំដឹងបងឯងគឺជាមនុស្សមើងម៉ាត់មនុស្សដែលមើងម៉ាត់មិនសូវប្រើអារម្មណ៍ផ្អែមល្ហែមហ្នឹងអញ្ចឹងអូនអរគុណតែរយៈពេល20ឆ្នាំនេះបងអត់ដែលក្បត់ខ្ញុំទេឥឡូវបងឯងនិយាយសារភាពមកបងឯងមានធ្លាប់ក្បត់អូនអត់នេះមិនមកគម្រាមអីរហូតកុំឯងមកគម្រាមអីសួរស្ដីរហូតយិនកម្មវិធីមកអត់ទេឥឡូវខ្ញុំសូមនិយាយចំមនុស្សស្រីប្រហែលអ្នកដែលឆាតមកបងស្អីនេះគេឆាតមកធម្មតាទៅខ្ញុំមានតណាមានតណាទៅពេលដែលខ្ញុំទៅស្រុកក្រៅបាត់បាត់បងមានតែលួចតែទៅគេស្អីម៉ែម៉ែកម្មវិធីជំរឿនប្ដីមកតែស្វិចបាយទៅតាមទៅតែឯងហីប្ដីទេមានទេអត់មានទេជាប់ដៃញ័រមែនមានចង់ឆក់ដៃភ្លឺអត់ទេតាមប្ដីខ្ញុំនិយាយលេងតែប៉ះខ្ញុំដឹងចិត្តប្ដីខ្ញុំច្បាស់ថាគាត់ស្រឡាញ់ខ្ញុំស្រឡាញ់គ្រួសារស្រឡាញ់កូនស្រឡាញ់ប្រពន្ធឥឡូវខ្ញុំបង្ហាញពីអារម្មណ៍របស់ខ្ញុំថាខ្ញុំឈប់ខឹងមួយថ្ងៃហើយអូយមែនមែនឯឈប់និយាយទៀតហើយឈប់និយាយឈប់ឆែកទូរស័ព្ទមកយឺតម៉ែចាញ់តែដដែលចាញ់តែដដែលហ្នឹងនេះក្នុងកម្មវិធីល្អទេជឿខ្ញុំចង់តោះតែ2ម៉ោង2ម៉ោងក្រោយផ្សេងទៅឡាចង់និយាយប្រាប់បងឯងថាខ្ញុំស្រឡាញ់បងឯងដល់ចាស់ស្លាប់អូនអត់អាចអត់បងបានទេមួយជីវិតរបស់អូនយេលឺលើលឺហើយហើយស្អុយរហូតនេះគាត់ជិះចូលកដាប៉ាប៉ាមិនចូលកដាប៉ាប៉ាស៊ីមួយម៉ាក់ហើយឯងតែសារតែអញ្ចឹងនៅក្នុងឯហ្នឹងគឺចង់ឲ្យគ្រប់គ្នាបង្ហាញក្តីស្រឡាញ់ទៅអង្គតតាមពិត
ពួកគាត់ទាំងអស់គ្នាក៏ចង់បង្ហាញដែរតែចេញពូមានរបស់មួយឲ្យចេញសិនអូខេនេះសម្រាប់ចេញយកជូនម៉ាក់ហើយនិយាយទៅកាន់ម៉ាក់កូនតាមានអីនិយាយទៅកាន់ម៉ាក់អរគុណម៉ាក់ដែរប៉ាពូ9ខែទៅគុំ3ខែម៉ាក់9ខែ10ថ្ងៃកូន9ខែ10ថ្ងៃហើយអរគុណម៉ាក់ដែលបានរលុយបង់សាលាឲ្យកូនហេតុមកដល់សប្តាហ៍ថ្ងៃនេះអរហើយហើយជូនពរឲ្យម៉ាក់មានលុយច្រើនច្រើនហើយថតថតឲ្យបានលុយច្រើនច្រើនអូខេកូនសុភមម៉ាក់នៅខាងក្រោមហើយចាំជូនផ្កាទៅម៉ាក់កូនកូនសុភមម៉ាក់នៅនេះហើយចាំជូនផ្កាម៉ាក់ដែរម៉ាក់ចង់និយាយទៅកាន់កូនវិញចង់ប្រាប់ពិភពលោកនេះថាម៉ាក់ស្រឡាញ់កូនចង់ឲ្យកូនមានអនាគតល្អឲ្យកូនប្រឹងរៀនអ្វីតបស្នងបើកូនអរគុណថាម៉ាក់ប្រឹងរលុយដើម្បីបងស្រឡាញ់កូនអញ្ចឹងដឹងតែម៉ាក់អត់កូនត្រូវតបស្នងមកម៉ាក់វិញកូនត្រូវប្រឹងរៀនឲ្យបានអ្វីដែលម៉ាក់ចង់បានម៉ាក់ជូនពរឲ្យកូនជោគជ័យក្នុងការសិក្សាជោគជ័យក្នុងអនាគតដែលកូនបងប្រាថ្នាណាកូនណាបាទមិនដែរបងអារម្មណ៍នេះដែលកូនស្រីសំឡាប់ចិត្តបានបង្ហាញក្តីស្រឡាញ់នេះបងយីសេនេះបានស្វាមីទៀតគឺក្តីសុខពេញបបហ្មងអឺនិយាយទៅអរគុណ3 fan បាទដែលតែងតែអញ្ជើញបងឡើងមកហើយអឺតែងតែគេហៅថាផ្ដល់អ្វីល្អល្អទៅកាន់បងប្អូនយើងដែលកំពុងមើលចាធ្វើអ្វីល្អសម្រាប់ក្រុមគ្រួសារហើយជាពិសេសថ្ងៃនេះក៏អរគុណដល់ស្វាមីនិងកូនដែលបង្ហាញពីអារម្មណ៍ពិតស្រឡាញ់ម៉ាក់អាណិតម៉ាក់ស្រឡាញ់ប្រពន្ធអាណិតប្រពន្ធអញ្ចឹងគ្រប់មុខទាំងអស់នេះសម្ដីទាំងអស់នេះសូមឲ្យថែរក្សាជាអមតៈកុំបោះបង់សម្ដីនេះចោលហើយកុំនិយាយចោលគឺនិយាយឲ្យទុកក្នុងចិត្តទាំងអស់គ្នាមែននេះប្ដីស្ដោះលៀបទេចាស់ដល់លេបទេអញ្ញាលេបមិនកើតបើប្រឡាក់ដីយកហើយម៉ែប្រាប់ថាមានដីសឹកមិនទូទាំងប្រទេសជាសាក់សៃចាបងប្អូនដែលកំពុងមើលជាសាក់សៃថាប្តីខ្ញុំគាត់បាននិយាយអីមកកាន់ខ្ញុំគាត់ឆ្លៃខ្ញុំគាត់មានអ្វីឲ្យបងប្អូនកាត់ខ្លួននឹងចូលវិញផងគាត់អត់បានឆាតទៅនារីណាទាំងអស់ទៀតហើយអ្វីដែលខ្ញុំតាមអានប្តីខ្ញុំអានេះជាកំណត់ឯកាខ្ញុំសង្ស័យទេតែគាត់អត់បានក្បត់ខ្ញុំទេឥឡូវឈប់ហើយចាឥឡូវគាត់ថាគាត់ឈប់ហើយតែមកប្រែខ្ញុំឯងនឹងមកប្រែមានខោផងខោយកហ្នឹងមិនចាំតាមបានទេហើយខ្ញុំសន្យាថាខ្ញុំឈប់តាមបានតែយកដល់ឈប់សួរប្តីដែរដែរទៀតយកឈប់សួរតែឲ្យមកចង់សុំបងប្អូនសាក់ស័យវិញម្ដងថាប្រពន្ធខ្ញុំឈប់ឲ្យសួរវិញឡើងដែរដែរពេកបងប្អូនហាចូលបងប្អូនជួយសាក់ស័យពួកខ្ញុំឈប់តាមដានទូរស័ព្ទជំនឿទៀតហើយអូចំចោតជាងទៀតហើយចោតជាងទៀតហើយចុះឥឡូវអូនសួរថាហេតុអីមកបងមួយទឹកចូលចិត្តទៅទូរស័ព្ទអាយេចាប់ទៅនេះមិនសួរប្តីនៅផ្ទះទៅមិនសួរគាត់ទៅលេចទៅនឹកឃើញមិញសាច់ចម្រៀងសាច់ចម្រៀងគេជិតបើបងមានសេចក្តីសង្ឃឹមនិយាយទៅកម្មវិធីឆៃឡើងមកអត់ដែរពេលណាដែលខ្ញុំមិនសម្រក់ទឹកភ្នែកចាគឺសម្រក់ទឹកភ្នែកមកលោប៉ុន្តែថ្ងៃនេះសម្រក់បានបន្តិចគេកាត់កំ pl ែងចូលសម្រក់បន្តិចកំ pl ែងចូលម៉ានអាយុឡើងប្តីសម្រាប់អត់នេះទៅកេះសួររឿងឯងណាអាយុមិនឡែងឡែងខ្ញុំហើយទេតោះណាអត់ដឹកឃើញនេះមកឯងចឹងហ៎មនុស្សហកកំសត់ហ៎ហកកំសត់បាទចេះដឹកឃើញមកឯង60អត់មានអណាយោអាយហើយអណាយោហកហើយត្រូវហើយមនុស្សប្រុសហ៎អាយុ7អាយុ8ក៏អាចនៅយកប្រពន្ធក្មេងបានដែរចាទីទៀតបងមានចាញ់បត់ចម្រៀងហើយទៀតចាញ់ទៀតអត់ទេណាចាអឺចិត្តចាញ់ហើយចង់និយាយពីមនុស្សស្រីមកយកទួស្រីណាដែរមនុស្សស្រីទៅទួយកទួស្រីណាដែរម៉ែដើរខ្លួនឯងក្រៅអូខេ
នឹងវិចារគូម៉ែអត់ទេបទហ្នឹងគឺបង្កប់ទៅដោយអត្តន័យជ្រាលជ្រៅបំផុតភាពជាមនុស្សស្រីលះបង់គ្រប់បែបយ៉ាងកើតជាមនុស្សស្រីគឺពិបាកជាមនុស្សប្រុសឆ្ងាយចា៎គឺបន្ទុកទាំងអស់គឺលើមនុស្សស្រីតែម្នាក់ឯងគ្រប់បែបយ៉ាងទាំងអស់អញ្ចឹងបងប្អូនកុំភ្លេចរងចាំចាជួយគ្រប់គ្រងនិងចាំlike share like share ហើយចូលស្ដាប់មើលតើមានអត្តន័យជ្រាលជ្រៅយ៉ាងណាជាពិសេសគឺបង្កប់ដោយគេហៅថាបេះដូងម្ដាយនិងបេះដូងកូនបងប្អូនចាំតាមដានមើលទាំងអស់គ្នានៅក្នុងផលិតកម្មថោនចា៎បាទអរគុណឥឡូវជូនប័ណ្ណចម្រៀងពីកដោគូសាងតោឲ្យមកកដោពីកដោនោះមួយទៅយើងមានកដោឲ្យលេងស្រាប់ហ្មងវល់តិចតិចទៅបងទឹកណោតមកកដោពីកដោមកកដោពីកដោវល់តិចតិចទៅបងទឹកណោតមកកដោពីកដោមកកដោពីកដោពួកស្ទៀវស្ទៀវមកចានមកតោមកមើលគេរាំអាក្រវេក្របោតែគេកូនគេរាំចុកប៉ែតអាកោគេតាមសំឡោះអត់ចេះមើលគីឡូមើលមុខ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 ឃើញកូនគេសក់សសវែកកដាតាមហុចកដោវែកកដាតាមហុចកដោកែកកកែកកកែកកសុំអញ្ជើញជុំមើលមកចាំមកកែកកកែកកចាំញ៉ែចាំមកកែកកតាមទៀតតាមសុំលេខលបលដៃទាញអាយហ្វូនសុំញ៉ែងសញ្ញោកំមុំខ្លាក់កតាឡានខ្លួនធំបីប្អូនមករំប៉ុនរបស់ឃ្លីអូឃ្លីអូខឹកស្លៀកមកហ្មងអូនេះសាយខ្ញុំមិនសោអញ្ចឹងមែនតាបាទតាមចង្វាក់ភ្លេងស្លាប់តាមចង្វាក់ភ្លេងហ្នឹង8ក្បាច់ចេញមកមិនចាបកាប្រូលអីគេទៅខ្លួនគេបងឯងទៅពីកតោអាចជានាំកាយវិការហ្វិតអរជិនមិនបាទទឹកខោទឹកមិនត្រូវឡំអើកំសោមិនបានដល់តោអូជិះចៃឡើងមកជិះតែកូននៅតែកូននៅណៃកាន់ឡោតាលលិលិតឯងជិះទៅទឹកខោទឹកមិនត្រឡប់តាំងចិត្តឲ្យស្ងប់មិនបានជាវិញយូរទាំងថាបងបំភ្លេចតាន់តាន់ដាក់ដាននាយើងស្នេហ៍កូនឡងស្នេហ៍ដៃបែដងស្នេហ៍កូនឡងនឹងចាំនឹងនិតរហូតអត់ចាប់ទេបាត់យេបកកាន់វគ្គ10សំណួរពី Free Fire ចា៎ទោះតកាន់អូនជីងអ្នកឆ្លើយប៉ាប៉ាអ្នកឆ្លើយពីបង្តុកតោះសំណួរទី1បង្តុកកាចឬក៏ឆ្នាំខ្ញុំចង់កាចជីងម៉ាក់ញ៉ាំឆ្នាំអឺមានទាំង2មានទាំង2ចា៎បង្តុកពូកែប្រចាំរករឿងខុសរឿងដែរឬទេខ្ញុំដែរនួទី4តាបង្តុកគួរឲ្យស្រឡាញ់ជាងគេនៅពេលណានៅពេលម៉ាក់ទីនអីហើយហើយនៅពេលម៉ាក់ slot អូពេលទីនអីហើយប៉ slot ណ៎បងចង់ពេលពាក់ឈុតរីត្រីពេលអត់រករឿងពេលអត់រករឿងអូដូចគ្នាចឹងតែដូចគ្នាហ្នឹងចឹងបង្តុកចូលចិត្តនិយាយដើមគេដែរឬទេចូលចិត្តលេខ1តែឲ្យរ៉េលេខ1ហ្មងលេខ1តាបង្តុកបកកែរលេះដោះសាដែរទេច្រើនក្តារនឹងពីច្រើនព្រោះអីដោះសាឯងអីក៏ដោយឲ្យតែមានដោះសាភ្លាមភ្លាមហ្មងលឿនអូលឿនហ្មងលឿនហ្មងអូបងតើធ្លាប់ខឹងអ្នកណាហើយហាមប្តីហាមកូនមិនអត់និយាយរកអ្នកនឹងដែរឬទេខ្ញុំធានាហ្មងសួរចេញមកណាដែរមិនចាគ្រប់គ្នាទាំងអស់គ្រប់គ្នាទាំងអស់នេះសួរមកវិញហ្នឹងតោះសំណួរប
ន្តសំណួរទី8កំរិះខ្លាំងនៅពេលណាពេលទៅដាស់លេងពេលដាស់លេងមិនកូនហីមិនអាចធំមិនហីលឺថាម៉ាក់មានលុយម៉ាក់អត់មកអត់បានជូនកូនតើឯងអូមិនជួយធ្វើចង់ដាក់កូនបងអត់ប្រាប់កូនធំលាក់លុយទុកឲ្យវាឈឺទុកឲ្យវាឈឺដល់ដងពីអូខ្ញុំចង់ទុករិះជាងគេទៅពេលណាពេលចង់ជួយមើលភ័ក្រអូហូចង់លុយជួយភ័ក្រចឹងគឺអត់ឲ្យអត់ឲ្យពេលបន្តអត់ផាត់មុខមុខដូចអីបូឌីកូបូឌីកូអូម៉ែអូចាំហើយនេះកើតចេញបើកូនកើតចេញមកកូនកូនមែនចេញមកកូនមនុស្សហ្នឹងណាប្រយ័ត្នណាខ្យល់យ៉ាងខែងទូរស័ព្ទទៀតអីគេទៅសាអង្តោស្អាតដល់ពេលម្ហែងយើងអង្តោចឹងហ្វេនហ្វេនអនចឹងគេពុំសាអង្តោនៅស្អាតហ្នឹងអានេះសុំអង្តោតាអីវ័យប៉ុណ្ណឹងហើយអ្នកកំ pl ែងដែលស្អាតជាងគេអង្តោអីថាគឺអង្តោឯងហើយហ្នឹងហើយហើយអាយុច្រើនហើយនៅស្អាតចៃតិចនិចទៅមនុស្សស្រីធ្វើម៉េចស្អាតដូចអង្តោឯងនិយាយទៅមនុស្សស្រីទាំងអស់គ្នាចាំពាក្យខ្ញុំមួយទោះបីជាមានប្តីមានកូន2កូន3កូន4អាយុ20អាយុ30អាយុ40អាយុ50ក៏ដោយសូមកុំបោះបង់ខ្លួនឯងចោលត្រូវតែថែរក្សាសម្រស់របស់យើងមិនមែនថែដើម្បីប្តីថែដើម្បីអ្នកណាគឺថែដើម្បីខ្លួនយើងអញ្ចឹងមនុស្សស្រីទាំងអស់គ្នាត្រូវស្រឡាញ់ខ្លួនយើងឲ្យបានច្រើនអាយុប៉ុណ្ណាមានប្តីប៉ុណ្ណាក៏ដោយជាពិសេសដើមទ្រូងខ្ញុំចង់និយាយអ្នកខ្លះវិញឲ្យតែមានកូនមួយកូនពីរតាំងប្រឡែងចាតាំងដល់ប្រឡែងតាំងធ្លាក់ដល់ចកេះចាពួកយើងពើពើដល់តែពេលប្តីធ្លាក់ដល់ចកេះវិញខ្ញុំចកេះនៅលើកុំកុំបោះបង់ហ្នឹងហើយគេហៅថាបោះបង់ចោលខ្លួនឯងចាចាកូនមួយកូនពីរកូនបីកូនបួនក៏ដែរអាយើងត្រូវពាក់រឹបឡើងលើឲ្យក្បំចាកុំបោះបង់ខ្លួនឯងសូមមេត្តាស្រឡាញ់ខ្លួនឯងបានច្រើនខ្ញុំឃើញភាកច្រើនណាស់តាមជនបទចា៎បើនៅភ្នំពេញឥឡូវគេអត់សូវទេបាទដោយសារគេថែរក្សាសម្រស់ទៅតាមបច្ចេកវិទ្យាជឿនលឿនណាបាទបើនៅតាមជនបទបងខ្ញុំសុំនិយាយតិចថាទោះបីជាយើងនៅតាមស្រុកស្រែស្រុកចំការក៏ដោយសុំថែរក្សាអ្នកខ្លះក៏ថាអោគាត់ថែមិនក៏មានលុយមានអីហ្នឹងថែទៅតាមអ្វីដែលយើងធនធានយើងមានចាប៉ុន្តែអារឿងមានកូនហើយកុំសុំកុំប្រឡែងខ្លួនចាយើងត្រូវថែខ្លួនយើងត្រូវថែរៀងយើងជាពិសេសពេលអ្នកខ្លះគាត់ទងន់គាត់ធាត់បាទតែពេលកើតកូនហើយគាត់ឃ្លានគាត់ញ៉ាំកាន់តែធាត់អញ្ចឹងសុំគេថាកុំហ៊ានតាមកុំញ៉ាំតាមគ្នាកុំហ៊ានតាមចង់បាទដូចពួកខ្ញុំអញ្ចឹងកាន់កាត់តងុនគីឡូ76កើតហើយនៅសល់73អញ្ចឹងខ្ញុំឃ្លានណាអ្នកណាក៏ឃ្លានដូចគ្នាព្រោះកាពះវារីកឯងឃ្លានដូចគ្នាប៉ុន្តែយើងទុបមកបានតែមួយអាទិត្យអីវាស៊ាំវិញធ្វើឲ្យកឡូយើងស្រក់វិញពួកខ្ញុំឥឡូវញ៉ាំអ្នកដែលចិត្តធាត់ទៅនឹងដោយសារអីគាត់ញ៉ាំតាមនេះបងតែគេគាត់ធាត់ស្រាប់ឯងអត់អីឯងគាត់មិនតែមានអសញ្ញាំអីឯងមែនទេអសញ្ញាំអីឯងក៏ហ្នឹងហើយបាយទាំងកូនកូនដល់វត្តយកវត្តយកបាសុបវិញនឹងឆ្នាំទៅសុបបន្តិចហ្នឹងអត់ទេអញ្ចឹងមិនថាយើងស្រីយើងត្រូវថែរក្សាសម្រស់ឲ្យស្រីទេមានស្រីប្រុសក៏អញ្ចឹងដែរប្រុសក៏អញ្ចឹងដែរប៉ុន្តែនិយាយភាកច្រើនព្រមមនុស្សស្រីគ្នាមានកូនបាទចាំព្រោះអ្នកខ្លះគ្នាហត់នឹងថែកូនការងារក្នុងផ្ទះជាស្ត្រីមេផ្ទះហ្នឹងមិនមែនមិនហត់ទេគ្នាហត់ណាអញ្ចឹងអ្នកខ្លះថាអុយអញហត់ទៅអញគ្មានពេលណាថែខ្លួនឯងសំភោះឯងខ្ជិលនឹងខ្ជិលណាបងបងចោលទៅអញ្ចឹងដល់ពេលប្តីបញ្ហាចូលមកដើរទៅខាងក្រៅឃើញគេស្អាតអូជុំម្នាក់នឹងសាច់មុខគេម៉ត់មកគេល្អណាស់សាច់មុខគេឡើងផ្កាឈូកអូសល់មកតែខ្ញុំអញនឹងខាងក្បំដល់មានមកប្រពន្ធឯងងាប់ងាប់ហើយគេឲ្យមុខឡើងខាងទៀតអញ្ចឹងអូប៉ុន្តែទៅចាំស្វាមីខ្លះខ្សុំកុំមើលងាយភរិយាជាស្ត្រីមានផ្ទះគ្នាហត់ណាស់អញ្ចឹង
ពេលដែលឃើញគ្នាអាក្រក់គ្នាអីត្រូវណែនាំគ្នាណាអូនអើយអូនកុំបោះបង់ខ្លួនឯងណាណាអូនត្រូវថែខ្លួនណាអូនត្រូវណែនឹងចាំពូម៉ាក់ខ្ញុំមួយប្រាប់យើងអត់ថែមានបណ្ណានៃថែមិនជាប់ឲ្យតែបាននិយាយទៅមុខម៉ែថែមិនមុខនិយាយទៅមុខខ្ញុំធម្មតាខ្ញុំជាអ្នកសិល្បៈបាទខ្ញុំថែណាអ្នកខ្លះគេថាអូយបងតោបងឯងយុគច្រើនហីហើយបងឯងលាបម្សៅរាល់ថ្ងៃហេតុអីស្បែកមុខបងឯងនេះអត់មានរុនញើសអីធំធំចាំមានមុនមានអីមានអាចរុយអីចឹងយើងជ្រើសរើសយកផលិតផលណាដែលប្រើត្រូវជាមួយនឹងស្បែកមុខហើយជាពិសេសយើងមកយើងកុំភីងគេចឹងណាពេលខ្ញុំថែណាមកដល់ខ្ញុំត្រូវតែជូតមុខជូតមុខរីមូវមុខអាប់ចេញហើយខ្ញុំប្រើផលិតផលអីដឹងអត់អីគេបាទB-Festa អូនិយាយទៅ B-Festa ហ្នឹងខ្ញុំប្រើតាំងពីស្រីហ្វាន់ទៅបកើតដបងភាសាអីខ្ញុំមកសុភាចាកាលហ្នឹងឆៃគេកដោកដោឲ្យគេជំនាន់ហ្នឹងតែអាដបចាស់មែនទេឥឡូវគេដបថ្មីទៀតដបថ្មីខ្ញុំទិញតាដល់ពេលគេកដោខ្ញុំប្រហែលជា2ដបដល់ពេលខ្ញុំអស់ខ្ញុំអស់ខ្ញុំទេឆៃអើយបងអស់ហើយអស់ B-Festaអត់ចាំបងឯងទិញតើណាចូលណែអត់ឲ្យបងប្រើរហូតណែឯងចូលឲ្យឯងហូបឯងស្មាគេឲ្យប្រើរហូតមានណាដល់មានទិញប្រើទិញប្រើចាំបងប្អូនណាត្រូវតែប្រើ take care របស់យើង take care ជាមួយនឹងស្បែកមុខរបស់យើងពេលណាដែលយើង take care វាអត់ចាស់ទៅតាមអាយុវ័យកាលរបស់យើងទេចាវាធ្វើឲ្យស្បែកជើងនឹងម៉ត់សរលោងអីចឹងណាហើយអាយុខ្ញុំមិនតិចណាចាចាឲ្យមើលស្បែកមុខបងអត់មានរួមយើងអីធំចាមានអីទេតាមពិតមកគាត់និយាយចឹងខ្ញុំចាប់អារម្មណ៍ហៀទីមួយបើសិនជាយើងគេងចាំយើងអត់ remove make up អាយុធ្វើការងារហត់តាំងពីព្រលឹមមកហើយទីមួយស្បែកមុខយើងជ្រួញទី2រុំយើងឡើងធំហើយយើងកប់អាម្សៅដូចបាក់តេរីចាស់ចាស់ដែលម៉ាក់ម៉ែគាត់និយាយថាមកពីថត់ទាំងព្រឹកហើយដេកទៅទាំងអញ្ចឹងបងអត់ remove ចឹងអត់អីហ្នឹងវាធ្វើឲ្យមុខយើងហ្នឹងឡើងមុនសាច់មុនកាមស្ទះអាហ៊ុនញើសផងជាពិសេសឡើងព្រេងឡើងខ្លាញ់ហើយមួយទៀតឡើងមុនទៀតមិនកំដាប់ប៉ុណ្ណឹងឯងគឺវាធ្វើឲ្យស្បែកមុខយើងចាស់ជាងវ័យទៀតតែដូចអ្នកទាំងអស់គ្នាបានដឹងចឹងពេលខ្លះមុននឹងយើងលាងមុខជាមួយនឹង foam ឬក៏យើងលាងមុខជាមួយនឹងសាប៊ូអីក៏ដោយអ្នកទាំងអស់គ្នាព្រោះអីមិនដឹងទេប៉ុន្តែសំខាន់យើងត្រូវតែ remove មុខរបស់យើងឲ្យស្អាតសិនចាំយើងទៅលាងអត់ទេប៉ុន្តែម៉ែកាត់កូនឯងតិចចាអ្នកខ្លះគាត់លាងទាំងម្សៅពេលដែលយើងញីទៅគឺអាជាតិម្សៅវាកាន់តែចូលមុខចាអាម្សៅរបស់យើងលាបមិនម្សៅខាត់អស់ទៀតម៉ែចាវាចាំតែចូលមុខយើងធ្វើវាមិននេះបើពេលយើង remove អា B-Festa ចាប់ B-Festa ហ្នឹងទៅវាទៅតាមខ្លួនចាចាប់ជូតចេញអស់មកហើយជាពិសេសថោកថា B-Festa របស់យើងបងអ្នកខ្ជិលមួយទឹកដូចខ្ញុំមិនបាច់មួយទឹកក៏បានដែរមូឲ្យគេងហ្មងបាទចឹងម៉ាយខ្ញុំអាសាដាច់ប៉ុះណាបងម៉ាយយកឡើងខ្ញុំធ្វើការដល់យប់ចឹងដល់តែខ្ញុំអត់ឃើញលុបមុខទេបើមិនខ្ញុំលុបមុខខ្ញុំគេអត់លក់ទេចឹងតែខ្ញុំគេងហ្មងខ្ញុំសុខចិត្ត remove make up ខ្ញុំស្អាត remove make up ស្អាតហើយវាមានរបៀបលក្ខណៈថាមុខរបស់យើងស្អាតហើយ clean អស់ហើយមានសំណើមមុខវាអត់ស្ងួតទេហើយយើងគេងយកហ្មងវាអត់មានអារម្មណ៍ថាអូមុខទឹកឲ្យស្វាងគេងអញ្ចឹងណាខ្ញុំខ្ញុំផងអញ្ចឹងដែរខ្ញុំតោះអត់ដឹងថាអត់មិនបាច់លុបទឹកបានព្រោះតែ B-Festa គឺជារូបមន្តទឹកចាំរូបមន្តទឹកវាអត់មានចិត្តរកលឬក៏ចិត្តព្រេងទេចុះបាយជួនឲ្យបាយគេងធម្មតាបានបាយចាំថាយើងខ្ជិលទៅគេងបងអូនបានប្រាប់បងកាលហ្នឹងបាទបងឲ្យតែថាបងរីមូវឲ្យបងលុបមុខបន្ថែមពីលើទៀតឲ្យបាត់បងទៅលាបឡេលាបអីហ្នឹងហើយចឹងក៏តែមួយថ្ងៃណាខ្ជិលគេណាខ្ជិលជួតតែហ្នឹងទៅគេងមកមានបងទស្សនាតាមខេត្តហ៎បងជួនឲ្យបាយគេងហ្មងស្រួលបាយបានទៅលាងទឹកទេបាយជួនឲ្យគេងឲ្យបើកឡានទៅធម្មតាហ្នឹងយើងអាចជួនឲ្យយើងលាបជាមួយនឹងមកសាបងយើងសំខាន់យើងបានតាមធម្មតាបាទតែប៉ារីមូវមុខសំខាន់ណាដោយសារបងប្អូនមួយចំនួនពេលខ្លះបើសិនបើគាត់អង្គុយនៅកញ្ចក់បានចាប់អារម្មណ៍ឃើញមុខខ្លួនឯងហ៊ុនញើសធំមុខអត់ស្មើឃើញមុខចាស់ជាងវ័យហ្នឹងយើងចាប់ដើមភ័យខ្លាចហ្មងថាត្រូវទៅរកអីលាបឲ្យមុខយើងស្អាតឡើងវិញឬក៏ទៅពេទ្យអញ្ចឹងណាទៅកន្លែង skin care
តែបងប្អូនភ្លេចចាប់អារម្មណ៍ថាស្បែកមុខស្អាតរបស់យើងគឺចាប់ដើមអាពេលការថែមុខទម្លាប់ខ្លួននៅប្រចាំថ្ងៃហ្នឹងហើយយើងគឺជាអ្នកដែលធ្វើឲ្យស្បែកមុខយើងខូចចាស់បែបហ្នឹងដោយសារតែយើងទី1 make up ហើយយើងជូត make up ឲ្យស្អាតសម្អាតមុខឲ្យត្រូវទី2បងប្អូនខ្លះគាត់លាបអាសាន់ការពារកម្ដៅថ្ងៃសាន់ការពារកម្ដៅថ្ងៃហ្នឹងលាងដោយ foam ឲ្យស្អាតទេដោយសារតែសាន់វា SPF 50ចាំគឺវាខ្រាស់វាដូចសំណាញ់ដែលនៅលើមុខយើងអញ្ចឹង foam លាងអត់ទៅទេតោះទៅប្រើ remove make up ហ្នឹងអញ្ចឹងអា Be Festa ក្រៅពីបងប្អូនដែលប្រើជាមួយនឹងការ make up បងប្អូនអត់ make up ដែលប្រើ sun ហ្នឹងក៏ត្រូវតែប្រើ Be Festa ដែរបាទជួយទៅអស់អញ្ចឹងមុខយើងកណាយើងជួយទៅស្អាតអស់ហ្នឹងបងប្អូនស្បែកមុខយើងគឺម៉ត់ស្អាតដូចកន្តោអញ្ចឹងអត់មានរុញញើសទេហើយពេលយើងលាប skin care អីក៏ចូលមុខស្អាតដែរគឺអត់សូវរើសផលិតផលទេតែបើមុខយើងនៅតែលីដីហើយបងប្អូនលាប skin care តម្លៃប៉ុន្មានក៏ដោយលាបទៅរោលមុខជួនកាអត់តែគេមុខស្អាតគេលាបស្អាតមកយើងលាបស្អាតមកយើងសម្អាតមុខស្អាតហើយមួយទៀតមានសៃវិឈោមុខច្រើនណាស់ហៀជាមួយនឹងការលាបអូមផ្នែកអលីណែជួយលាបណែជាមួយនឹងអលីអឺ eyeliner ដូចជាកៅរំរឹកយើងប្រយើងជួយវាស្អាតយើងបកវាខាងខ្លាំងឯណាមួយយើងអត់បានរីមូទេអលីលក្ខណៈថាដូចរំផ្នែកអញ្ចឹងបើសិនជាយើងដាក់កាយផិនជាងអាគេដែលគេកាយគេដែលជាប់ហ្មងបាទមកដល់គេយើងឆក់វាវឹកញ៉ាំថាវាផ្សាវាកំហវាទៅជាឈឺប៉ុន្តែបើយើងយើងមានរបៀបថាវាផ្សាយើងបន្តមួយសិលីស្បាទៅជាអាយើងយកមករុះវាទៅតាមនឹងគឺមកសទុកគឺវាម៉ៅងាយហ្មងចាហើយមួយទៀតមិនចាំបាច់សិលីក៏បានដែរដាក់តែលើក្រដាស់ remove make up ឲ្យយើងផ្អាប់តាមសទុកជួបដល់មកក្នុងផ្នែកហ្នឹងហ្មងងាយស្រួលហ្មងចាចាំបងប្អូនអាចរត់ទិញ Be Festa នៅគ្រប់ផ្សារផ្សារទំនើបទាំងអស់ Be Festa គឺជាទឹកជូរគ្រីស្មាសមកពីប្រទេសជប៉ុនស្រីហ្វានសូមអរគុណម្ចាស់ឧបត្ថម្ភនៃកម្មវិធីអរគុណដល់ Gatsby Phone មួយត្រជាក់ Gatsby Anti Acne សម្រាប់ស្បែកមុខមុន Phone មួយត្រជាក់ Gatsby មកសបភ្លឺថ្លាគ្មានមុនគ្មានខ្លាញ់ Be Festa ទឹកជូរគ្រីស្មាសមកពីប្រទេសជប៉ុនវឌ្ឍនៈ Premium Beer ត្រូវបានផលិតឡើងពីទស្សនៈនៃការជួបជុំដើម្បីចែករំលែកភាពរីករាយយើងជឿជាក់ថាអាចកំបាំងនៃជីវិតគឺជាភាពរីករាយហើយដូច្នេះហើយស្រាប់មានវឌ្ឍនៈត្រូវបានផលិតឡើងជាមួយនឹងការសម្ដែងគុណភាពខ្ពស់ជាមួយនឹងស្រូវសឡៃសុទ្ធមុនដំបូងគេនៅកម្ពុជាដើម្បីភាពរីករាយអបអរសាទរទាំងអស់គ្នាជាមួយនឹងស្រាប់មានវឌ្ឍនៈអោជាវឌ្ឍនៈ Premium Beer ត្រាកន Premium Dark Beer គឺជាស្រាប់មានមុនដំបូងគេដែលបានសម្ដែងសម្ដែងនឹងគ្រឿងផ្សំយ៉ាងល្អបំផុតដើម្បីធានាបាននូវរសជាតិឆ្ងាញ់ប្លែកជួយក្លិនស្រូវសឡៃនឹងឆ្លងកាត់ការបិទចម្រាញ់យ៉ាងជឿជាក់ទុកដាក់ដែលធ្វើឲ្យស្រាប់មានប្រណិតទឹកខ្មៅមានរសជាតិឆ្ងាញ់និងងាយស្រួលពិសារត្រាកន Premium Dark Beer ផ្ដាំសបាយជាមួយរសជាតិនិងគុណភាព Pocky Pocky ខោទ្រង Pocky Pocky ផលិតពីសម្លៃកបានមានគុណភាពខ្ពស់ទន់ស្វិតនិងជក់ទឹកបានល្អបំផុត Pocky Pocky ទន់ដូចបេះដូងកាយាទឹកក្រៅធម្មជាតិរបស់ខ្មែរដែលមានប្រភពពីជួរភ្នំអរ៉ាកាយាទឹកក្រៅធម្មជាតិរបស់ខ្មែរដើម្បីប្រជាជនខ្មែរកាយាគ្រប់រន់កាយាមមតងដាច់ឈ្មោះ Selected គុណតម្លៃនៃភាពសម្រិតសម្រាំង CCY Collagen Serum មានសារ៉ូមជួយរំសាយបញ្ហាស្បែកនិង Collagen ជួយស្បែកភ្លឺថ្លា CCY Caring Your Beauty Lavacon Passion for Fashion Lead Advertising សេវាកម្មលំនឹងជួល LED Display ធំជាងគេនៅកម្ពុជាស្វាគមន៍មកលេងហ្គេម3-5អូខេលក្ខណៈ game របស់យើងគឺតតល់គ្នាអញ្ចឹងបងហៅកន្លែងណាចាប់កន្លែងហ្នឹងចាប់ដឹងមិនចាប់លុយលុយលុយតាហើយនៅហើយឯងដាក់ដៃគេសិនដាក់ដៃសិនទី1ហាមស៊ីសណូ1 2 3ជកុកមាត់ស្មាទ្រូងផ្លូវជកុកគូតលុយលុយI'm sorry.
យកកោផ្លៃកូនត្រូវឡើយចូលរោងមកមិនចាំបានលុយពេកជិះកង់ជិះកង់ជិះកង់ផ្លៃស្មាកូនកូនកូនទៀតកូនក្បាលក្បាលឡើយទៅទៅទៅក្បាលស្មាផ្លៃតាគៀកកូនកូនកូនជិះកង់ជិះកង់ជិះកង់ស្មាស្មាលេងបាន2 3លេងញ៉ែលុយកាន់ហ្វេនហ្វេនបងប្អូនតែស្រឡាញ់ក្រុមគ្រួសារបងតោឥឡូវនេះមិនស្រឡាញ់ទាំងតោឯណាស្រឡាញ់ទាំងគ្រួសារបងក្រុមគ្រួសារនេះខ្ញុំចាអរគុណជាដំបូងអរគុណដល់ស្រីហ្វានអរគុណដល់ឆៃហើយជូនពរឲ្យស្រីម៉មហើយនិងផេនខេកាន់តែការចាប់អារម្មណ៍និងទទួលការគ្រប់គ្រងពីមហាជនកាន់តែខ្លាំងហើយឲ្យស្រីហ្វាននេះចេះតែ7 8 9ឆ្នាំទៅមុខរហូតតែចេះតែមានអ្នកគ្រប់គ្រងរហូតហើយក៏អរគុណដល់ចាបងប្អូនដែលតែតែនិយមតាមតាននៅកម្មវិធីស្វីតាមទាំងអស់គ្នាសូមជូនពរឲ្យបងប្អូនទាំងអស់គ្នារស់ស៊ីមានបានសុខភាពល្អគិតថាទៅណាមកណាសូមមានសុខភាពហើយគ្រប់គ្រងស៊ីហ្វាន់រហូតហើយគ្រប់គ្រងស្រឡាញ់និងក្រុមគ្រួសារខ្ញុំរហូតខ្ញុំក៏ស្រឡាញ់បងប្អូនទាំងអស់គ្នាដែរចាអរគុណអរគុណបាទអរគុណបងប្អូនដែលបានចូលរួមជូនពរឲ្យមានការគ្រប់គ្រងចាកដោហ្នឹងបាទអូកដោមិនតក់គាត់ពុញតែណាយយេបាវជ្រើនឹងបានជ្រើនោះបានពុះបានពីរហើយបាន4ចាតែមិនឲ្យមួយទេហើយមួយក៏ក៏3ខែអស់សម្រាប់ឆៃហើយបងអស់ពីភាសាភាសាចុះមួយថ្ងៃមិនទាំងទៅឥឡូវ4ម៉ែកំខ្វល់ឥឡូវ4ចាអរគុណ B Festa ដែលតែងតែគឺថាធ្វើឲ្យចាសម្រស់សាច់មុខសម្រស់របស់សេតុនឹងគឺនៅថិតថេរជាអមតៈចាស្បែកមុខគឺសមត់រលោងភ្លឺថ្លាមិនមានអាចរុយមិនមែនមុខមុនជំអីរោលអីកតួលមោះអីទេដោយសារ B Festa ចាអរគុណច្រើនគឺថាគាំទ្រ B Festa រហូតហើយបងប្អូនចង់បានមុខម៉ត់មុខសមុខភ្លឺមុខបំបត្តិអាចរុយចាបំបត្តិមុនសាច់មុនធំអីហ្នឹងប្រើ B Festa អរគុណបងពីកម្មវិធីរបស់យើងក៏ឈានដល់ទីបញ្ចប់សូមអរគុណសូមគោរពលាជូនលោកអ្នកដោយ Gatsby មី Gatsby Roll On ការពារលើ72ម៉ោងដំណោះស្រាយ3យ៉ាងការពារបាក់តេរីការពារការបាញ់ញើសនិងដកក្លិនក្រអូបស្រស់ស្រាយ Gatsby
ផាត់មុខដើម្បីភាពជឿជាក់ហើយលោកអ្នកនឹងកាន់តែជឿជាក់នៅពេលជូត make up ហើយមុខនៅតែស្រស់ស្អាតប្រើ Be Festa រូបមន្ត Micellar Cleansing Water សម្អាត make up បានស្អាតល្អ Be Festa ទឹកជូតគ្រឿងសម្អាងមកពីប្រទេសជប៉ុនអបអសាទរស្រាបៀវឌ្ឍនៈបន្តឈ្នះពានរង្វាន់បញ្ជាក់គុណភាពអន្តរជាតិ3ឆ្នាំជាប់គ្នាពិសាដោយការទទួលខុសត្រូវ Dragon Beer ដើមសបៃជាមួយ Dragon ពិសាដោយការទទួលខុសត្រូវប៉ូគីប៉ូគីមកដល់ទៀតហើយកិច្ចមហារង្វាន់ដ៏អស្ចារ្យរដូវកាលទី3ឆ្នាំ2024ពីខោទឹកនោមប៉ូគីប៉ូគីរង្វាន់រួមមានរថយន្តតូយតារ៉ាឆ្នាំ2024មួយរង្វាន់ម៉ូតូហុងដាព្រីមឆ្នាំ2024តាក់ពីររង្វាន់និងរង្វាន់ជាចានទៀតសូមអបអរព័ត៌មានរបស់លោកអ្នករួចចុះទៅដាក់ក្នុងធុងឆ្នោតការចាប់រង្វាន់មានចំនួន4លើកញ៉ាំទឹកដែរធម្មជាតិកាយាវិញអីទឹកដែរធម្មជាតិខ្មែរមានប្រភពមកពីជួរភ្នំអរ៉ាល់ Dutch Mill Delight Dutch Mill 40ឆ្នាំចាយ400រង្វាន់ម៉ូតូ Honda ត្រៀមត្រប2រង្វាន់ iPhone 15 Plus 6រង្វាន់ Mitsubishi ត្រប40រង្វាន់ប្រាក់សុទ្ធ100ដុល្លារសរុប100រង្វាន់ប្រាក់សុទ្ធ50ដុល្លារសរុប252រង្វាន់គ្រាន់តែលោកអ្នកទិញ Dutch Mill ប្រភេទប្រអប់ក្រដាសណាមួយឬកាត់ត្រង់នេះសរសេរឈ្មោះលេខទូរស័ព្ទឬដាក់ក្នុងថងឆ្នោតតំណាងនៅហាងលក់ទំនិញទូទាំងប្រទេសរង្វាន់ធំអបអរសាទរគូសាច់សំខាន់របស់ Dutch Mill 400រង្វាន់ស្របជាង180លានរៀលកំពុងរង់ចាំលោកអ្នកប្រញាប់ឡើយ Lead Advertising Lead Advertising ក្រុមហ៊ុនលក់នឹងជួល LED Display ធំជាងគេនៅកម្ពុជាទុកចិត្តបានទាំងតម្លៃនិងគុណភាព Lead Advertising ថ្មី CCY Collagen Serum រូបមន្តទៅបង្ការថ្មីបោះស្រាយបញ្ហាស្បែកបង្រួមរន្ធញើសស្នាមអុចខ្មៅធ្វើឲ្យស្បែកម៉ត់ភ្លឺថ្លាសាក់ប្រើនៅថ្ងៃនេះ